អត់ថតបានទេអត់ទេអត់មកអីមកជំរាបសួរបងប្អូនបងប្អូនគ្នាឥឡូវនេះគឺដល់ម៉ោងកម្មវិធីនៅវត្តក្តីដើមកឋិនទានវត្តក្តីដើមលើគ្រូអញ្ជើញទៅវត្តហើយអូទឹកស្ទឹងនេះឡើងឡើងព្រាបហ្មងលើចូលវត្តដីដើមស្រុកស្ទងប្រាប់មាត់ស្ទឹងបងប្អូនស្ទឹងស្រុកស្ទងមកយ៉ាឃើញមកទឹកទៅវត្តដីដើមទៅប្រដៃបានមកយើងទៅវត្តដីដើមនេះយើងចិត្តទៅវត្តហើយអរិផ្លូវឡើងកស៊ូអញ្ចឹងទៅឈីមផ្លេតអូទឹកឡើងខ្លាំងណាស់នេះពីមិនខ្នងអូធ្វើផ្លូវដល់ដល់ណានៃថៃនេះដល់វត្តអីវត្តក្តីដើមនេះនេះយើងដល់វត្តក្តីដើមហើយបងដល់ព្រះឡើងទឹកឡើងព្រះត្រង់ទីដែរបងអូនមកសិតទឹកទឹកស្ទឹងវត្តចិត្តវត្តយកវត្តក្តីដើមនេះទឹកកំពុងតែឡើងខ្លាំងណាស់ទឹកឡើងព្រៀបហ្មងទឹកអូលំងនេះគឺវាយចឹងណាវាយចោលវាយមកខ្វាយបងវាយចោលแล้วทําทําทําเออเออเรียนรู้สําหรับเนี่ยนะโอ้ตึกน้องตักตึกน้องก็ต้องขึ้นรถลบอ่ะមកទៅកន្លែងគាត់ទៅតាមមើលអូគាត់នេះវាយចោលអស់ហើយគាត់ធំវាយចោលបាត់អស់ហើយយកមកវាយចោលបាត់ដៃអើនេះសាលាព្រះសំណាក់កោដងឲ្យទូសោញឹកអូមិនអត់ចូលហើយគាត់ហើយហើយអត់ចូល120បាទបោកយ៉ាងចាមិនមិនមិនមក
ដាក់មិចស្ងាត់ឈឹងមិញដាក់នេះមកគោមកមើលសាលាតិចសុំសួរបងប្អូននៅក្នុងទស្សនាការ live មានឮសំឡេងដែរអត់បងប្អូនខ្លាចគេលុបដាច់សំឡេងទៀតណាជួយ comment ប្រាប់ម្នាក់មួយផងនេះគឺជាអតីតសាលាកន្លែងលោកគ្រូបង្រៀនព្រះបឋមកាលនៅជាប្រសងសាលាប្រសងណាសាលាប្រសងណាកោដំហើយកន្លែងនេះកន្លែងណាលោកសាស្ត្រគាត់ធ្វើគាត់ធ្វើគាត់លោកគ្រូអាចកាលហ្នឹងនេះកន្លែងខ្ញុំបង្រៀនមកស្នាក់អីគឺបានក៏ទីនៅនេះនេះរក្សារូបរាងដើមអស់អត់ដែរដែរស្គួយអីទេបាទនេះគឺជាសាលាសាលាបរិញ្ញាបត្រមិនគេអត់បន្តវិញអត់មានអ្នកបរិញ្ញាបត្រឡប់ក្លាប់គ្រូមុនមកដែរបានមកទស្សនាសាលាបន្តិចធ្វើរំលឹកការចងចាំឡើងវិញទៅអាចគោអស់ទៅហើយបាយលិសាយមនុស្សគឺឆេងនេះក៏មិនដែរបើសិនយើងមកបាត់ស្គាល់ជាគូតែបែរជាគេអូនអាចបងនេះបើបណ្ណាលេបសការៈវាមិនបានទេអត់ទេខ្ញុំយកឥឡូវអញ្ចឹងបានថាខ្ញុំធោះខ្ញុំមកបរៀនដំបងអត់មានសាលាល្អអញ្ចឹងទេធ្វើស្បូវកន្លែងខ្ញុំនៅនោះនោះដេកមួយខ្មោចជួយធ្វើក្រោយហ្នឹងហើយធ្វើក្រោយហ្នឹងហើយចំណោះណាខ្ញុំអីការដែលខ្ញុំនៅតំណេះស្អុយអាចជ្រូកមហាវាអត់អាចអ្នកណាមកត្រង់បានយល់ហ៎មកតស៊ូមួយពួកគាត់ហ្នឹងហើយគេចាំជ្រូកខាងក្រោយអំដើមមួយអាចគោផងអំមិនគោផងអើយទៅតាមបងទៅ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 ខ្ញុំបាទសកលលក្ខណៈតែងចំណងជើងថាសាលាកំសត់នៅវត្តក្រៃដើមនេះដំបូងឡើយធ្វើស្បូវទេហើយខ្ញុំនៅឯនោះនៅខាងជ្រុងខាងមុខពហិយស្បូវនេះមិនរៀងអញ្ចឹងណាអឺស្បូវរៀងអញ្ចឹងគ្រាន់តែអត់តន់ដាក់ក្បឿងហ្នឹងហ្នឹងហើយទៅសរធ្វើអីអញ្ចឹងបាទសាលារៀនដែលកាលខ្ញុំមកបរៀនណាបាទហើយនេះគាត់ធ្វើឲ្យបងសានសៀននៅនេះបាទបាទហើយវាពិបាកកាលហ្នឹងមកដំបូងរកពីណាមកបរិញ្ញាបត្រមិនមកបើកន្លែងស្អុយអាចជ្រូកចងក់ខ្ញុំមកឈឺក្បាលរាល់ថ្ងៃដែរតាដំបូងខ្ញុំនៅណាហើយខ្ទមម៉ែនេះខ្ញុំមកទៅមកទៅតាមមកហើយមានតាណាតាកូនណា
នោះនេះរៀបតំណាក់របស់ព្រះអង្គសាសជារៀបតំណាក់របស់នឹងលោកគ្រូភិក្ខុគឺជាបញ្ញោសាសជាហើយនេះគឺជាផ្ទះស្នាក់របស់ញោមរបស់លោកគ្រូសាសជាការដែលមកបង្រៀនណាបងប្អូនអង្គសាធិជាតិណាស់ហ្នឹងហើយនោះរូបថតអង្គសាធិជាតិលើឡើយតាំងពីអាយុ29 30អីនោះរៀនគេថា30 31អីរៀនហ្នឹងបាទណែពីអូកលីនៅលោកមកតាមកពេលកឋិននេះមកដែរបាទក្នុងនោះមានដែរនេះគេជារូបថតជាបងថាជាទឹកកុវាញោសានសជាអូនេះតាំងនៅឡើយនេះស្វាមីមេសាឡាបាទសាធុស្វាមីទៅជាឲ្យទៅនរណាលើតែឈឺបូស្វាមីបាទមេសាឡាសមណៈកោដំអីអត់មានមនុស្សអត់មានអ្នកមកស្នងនៅយូរទេបាទកណ្ដឹងជាចាំខ្ញុំចាំខ្ញុំសឹកបាត់ចាំនោះចាំទៀតហ្នឹងហើយចាំកាជុំមកតើមកនឹងទៀតហើយសោកហើយក៏ឲ្យតែលោកគ្រូខ្ជិលមកគឺទទួលជួយមកបាក់ការរៀនសុខដាក់ទៅខ្ញុំមិនពុកមកគេហ្នឹងបាទមកបាក់ការរៀនសុខដាក់អូនទៅដល់កន្លែងចាំគិតមើលទៀតចាំភាសាគ្នាទៀតបាទបាទសុខព្រោះកន្លែងនេះទីសុំពីវិញ្ញាណដែរអតើសុមីបាទយកលោកមកខ្ញុំទៅនេះតែមិនយកចប់មកថាអត់ហួលអត់ហួលចាស់ខ្លួនចាំយើងនេះទៀតណាកាយាស្ដីខ្ញុំហៅថាគេអន់ណាប៉ុន្តែលោកគ្រូញ៉ែអាចស្ដីរឿងដែរតែថាគេមកដឹងគួរដឹងណាបាទអូខេលោកទីមកគេអន់ទេអូខេបាក់ដីវាទឹកចិត្តសាសាទឹកចិត្តកូនសិស្សនៅខាងស្រុកស្ទូងឈើតែជំនាន់ធ្វើពេញសកលបាទមកយាទៅឈើនេះទៀតណាម្ដាយយើងក្រៅនោះសឹកខ្ចឹកតើកោះអានសត្រាបាទតែមិនសងនេះឈើម្ដាយម្ដាយយកមកចាំងហ្មងបាទឈើ8ជ្រុងយកមកចាំងហ្នឹងបាទមិនធំដែរហើយថតអឺឈើនេះឯងកសតេញមកយកមកដល់ព្រះម្ចាស់ដែរដឹកមកគឺស្លាប់បាទឈឺស្លាប់បណ្ដោយបាទព្រោះអីឈើនេះវាមានអាកាយដល់ពណ៌ពត់ណាបាទឈើពណ៌ពត់បាទសពណ៌ពត់ដល់ពេលខ្ញុំយកមកទៅចាំងធ្វើដល់ពេលយកបានហើយម្ចាស់ដែរទៅកាប់អីគឺស្លាប់បាទតែអ្នកនៅអត់អីទេណាស់ដល់ចូលលោកគ្រូឡើយមានសល់កាពីក្រាបពីលោកគ្រូអូអូបែបដល់មកហើយមកគេមុនលោកហ្នឹងអីសំណួរគេគេមកអូដល់មហាគាត់ព្រះអង្គសានសជាហើយតែនេះលោឆោតធំមែនទេនឹងហ្នឹងមនុស្សមកពេញកាលហ្នឹងណាសុបាយតាឥឡូវវានៅតែការចងចាំព្រះសមណគោដំហ្នឹងបាទបាទគោដំមែនហ្នឹងពួកគោដំ
ដែរបាទគាត់ជួយមកគេញ៉ាំបាទចាគេស្គាល់ណាស់បាច់ហើយអាសាលាខាងនេះបន្ទប់ខាងនេះក៏កើតសម័យខ្ញុំមកនឹងដែរចូលនេះសម្រាប់អ្នកមករៀនមកស្នាក់នៅអូយចូលចាំរបស់ខ្ញុំសាលាបរិវេណជិតនៅហើយចាំជែកគ្នាទៀតកុំអោយចោលទៀតបាទថ្ងៃនេះគោរពជូនព្រះពុទ្ធម្ចាស់ដែរណែធ្វើកន្លែងគោរពនោះនេះបាទព្រះសួរបាទសុខសប្បាយណាស់បាទអត់បានមកហើយនៅទៅពេកខ្លាចឈឺបាទនៅណោះឬមួយមកអឺនៅអូស្ត្រាលីនោះបាទបាទបងឡើងណាវាចប់នឹងឯងវាមានតែអាណមោសនីតាមរបបណាយោបើក្រោបតម្ដងទៀតណែបងញោមទទួលប្រសំនិមន្តមកទៅក្នុងកម្មវិធីបងប្អូនទាំងអស់ក្នុងវត្តអរិយដើមអរិយដើមទៅកូនហើយបងប្អូនឥឡូវទៅមហាគាត់យ៉ាងតាបងប្អូនមេសាលាសំណាក់គោដំមីងមេសាលាមេសាលាហ្នឹងឯងមេសាលាយូរឡើយឈប់មេអ្ហាអត់ទេលោកគ្រូហ៎ធ្វើលឹកកាយខំជាងនេះឯងទៅសរអញ្ចឹងហ៎អញ្ចឹងទៀតលោកគ្រូគ្មានតែខ្លួនទៅហេបបេបបេអត់ទៅអត់ពីពួកយើងទៅនឹងតាមក្រោយទៅត្រៀមទួ
អឺអសនដាក់ជូនផងចឹងហើយផងចឹងក្រោយអសិតស្បងកុំណាសិតទៅណាគ្រប់ជ្រាបសួរទាំងអស់គ្នាបាទហើយហើយគុំតែអំលោសិនគឺអំឡោទមុនមុនឡើងក្រេតេសទេមុនឡើងក្រេតេសមុនមុនបាទពោះទៀងលោកបាទអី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 អូខេអីសុំចាប់ពីសុខស្បាយហើយនៅលើអូខាងឡាមានបាទ
ងពុទ្ធរតន៍តែនិមន្តទៅទទួលអាចារ្យទីលោកគឺបានធေါ်ធម្មតាថាហើយខ្ញុំធ្វើតាមតាមនិមន្តទៅរៀនតាមការបរិបត្តិរបស់អារាមខែពុទ្ធកគ្រូកាកាវត្តតែគុំនៅលើផងវិសនាទីទីផងអរគុណបាទយកផងកាកាវត្តរបស់អរិយជនតាមម្ចាស់ណាប់ពោះអានទីដៃព្រះអង្គជាលំខាងខ្ញុំក៏បានអរគុណដែរអូតែហើយមកខាងលើនេះគឺពីកាលណែតែនិមន្តទៅរបៀបព្រះអង្គជាអាចារ្យខាងគូផងដែរគង់ថាតែហើយនៅមកកាលរបស់តែឲ្យគឺតែបទទៀតគឺនាំមកដល់ទីព្រមព្រមរបស់នេះតែមកផតទីណានឹងមកដល់ថាមកទឹកបីអង្គទៅអរគុណខ្ញុំកណាសូមមកស្ថាបថ្វាយបង្គំនៃព្រះត្រៃរតនៈព្រះរតនៈព្រះធម្មរតនៈសង្ឃរតនៈដោយសេចក្តីគោរពនិងសូមនមស្ការថ្វាយបង្គំព្រះសង្ឃគ្រប់ព្រះអង្គដែលគង់នៅលើឧបសថានសាលានេះដោយសេចក្តីជ្រះថ្លានៅពេលនេះខ្ញុំកណាសូមអរតនេនៅព្រះធម៌ចាំដើមពីនងអែងត្រង់សំដែងធေါ်ទេងស្នា
ធ្វើពុតផាំងក្រិនតយាអង្វសាសែសប្រាំបំថយបំបានធូប្រយោជន៍យូអង្វែងឆ្នាំសម្រេចបញ្ញាកម្មដល់សព្វសត្វទាំងភពត្រៃហេតុនោះអីលើនិងយើងខ្ញុំនិងសាតក្រៃបបិនព្រះគុណថ្លៃសូមនិមន្តប្រទេសនាអង្គព្រំពនបរិស័ទដែលចំខណ្ឌដោយមហាអោយកើតមានបញ្ញាប្រកបនេះទីនឹងហសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាសូមអនុមោទនាសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាដោយគោរពនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស័កនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស័កនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស័កនមថរតនាជយស័កវន្តាមីខ្ញុំព្រះអង្គសូមលើកកំបាំងអញ្ចិតលីនមស្ការទិសដៅចំពោះគុណនៃព្រះត្រៃរតគឺពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដោយសេចក្តីគោរពមួយលើសូមនមស្ការចំពោះលោកម្ចាស់លទ្ធិធម្មោជាកំសាន្តជាគ្រូចតការវត្តមณีរតនារាមខេត្តពោធិ៍សាត់នមស្ការដល់ភិក្ខុសាមណេរដែលនិមន្តចូលរួមនៅក្នុងកម្មវិធីបុណ្យកឋិនទានសាមគ្គីវត្តកណីដើមនៅក្នុងស្រុកស្ទោងខេត្តកំពង់ធំដោយសេចក្តីរាប់អានពីខ្ញុំបកណ្ណាសូមចម្រើនពរដល់លោកគ្រូបាសកសាងសុជា
ដែលបានអញ្ជើញចូលរួមនៅក្នុងគណៈពេលនេះច្រើនពរដល់ញាតិញោមទាំងអស់គ្នាដែលអញ្ជើញពីទីចិត្តទីឆ្ងាយមានភ្នំពេញសៀមរាបប៉ោយប៉ែតនិងខេត្តពោធិ៍សាត់និងច្រើនពរញាតិញោមដែលចិត្តជាងគេគឺស្រុកស្ទោងក៏ដែលបានអញ្ជើញចូលរួមច្រើនពរដល់សិស្សានុសិស្សទាំងអស់បងណាទាំងអស់ដែលបានចូលរួមដោយមានការដឹកនាំដោយលោកគ្រូអ្នកគ្រូនៅសាលាអនុវិទ្យាល័យកំពង់ចិនជាធម្មតាតាំងពីលោកគ្រូនៅជាប្រសងគឺលោកគ្រូអ្នកគ្រូសិស្សានុសិស្សទាំងអស់តែតែមកចូលរួមស្ដាប់នៅព្រះធម៌ឥឡូវក៏នៅជាទំនៀមទម្លាប់ដ៏ល្អដែលលោកគ្រូបានដឹកនាំសិស្សានុសិស្សឲ្យបានយល់ដឹងនៅក្នុងព្រះពុទ្ធសាសនាហើយក៏បានយល់ដឹងអំពីប្របីនេះទំនៀមទម្លាប់ខ្មែរយើងតែបានប្រព្រឹត្តទៅខ្ញុំប្រកាសណាក៏បើកកម្មវិធីមានប្រមាណប៉ុណ្ណេះនឹងសូមរតនីព្រះអង្គគ្រូយាតិកាវត្តមនីរតនារាមនឹងសំដែងធម៌ដល់ពុទ្ធបរិស័ទទាំងអស់ហើយបានស្ដាប់បានយល់នៅក្នុងគណៈពេលនេះសូមអនុមោទនីគណៈរតនីនិមន្តគណៈជាបឋមសូមមកសិក្សាក្រឹត្យថ្មីមកគង់មកទៅដល់ចំពោះគុណនៃព្រះរតនត្រ័យនៃជារតនដ៏ដំដំគង់គោះភាសាលើលោកសូមមកសិក្សាថ្មីមកគង់ពុទ្ធណារោគចិត្តជាព្រះគ្រូវិសាធិការវត្តក្តីដើមណាដោយសេចក្តីគោរពជ្រះថ្លាបានគោរពណារោគចិត្តជាព្រះថេរៈណាគ្រប់ព្រះអង្គណាធ្វើការរាប់អានណាលោកអ្នកដែលមានអាយុគ្រប់ព្រះអង្គទាំងអស់ដែលមានណាព្រះវត្តមានណាគង់ស្ដាប់ពធណាជាពិសេសណាចម្រើនពរចំពោះលោកគ្រូអបាសកនិងសាមសុជាក៏ដែរលោកគ្រូនិងគយស្ដាប់ព្រះធម៌ក្នុងលាវកាសពេលនេះសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់ហើយជាពិសេសបងប្អូនសាសនាសិស្សក៏បានចូលស្ដាប់ព្រះធម៌នៅក្នុងលាឱកាសពេលនេះខ្ញុំប្រកាសបានឱកាសដើម្បីសម្ដែងព្រះធម៌តាមពិតទៅញាតិញោមគ្រប់គ្នាដែលបានមកជួបជុំនៅក្នុងឧបឋានសាលានេះភាគច្រើនចង់ស្ដាប់លោកគ្រូមែនទេញោមមែនអត់ញោមអ្នកស្ទងណាពេលញាតិញោមមាននឹកឃើញ
អតីតកាលពេលដែលលោកគ្រូបរៀនពេលលោកគ្រូសួរអ្នកស្ទងឆ្លើយប្រើប្រើអ្នកស្ទងល្បីហើយថ្ងៃនេះអាត្មាទទួលសម្ដែងពធរហ្នឹងតាមពិតទៅម្ចាស់បុណ្យហ្នឹងអត់បានរតនេនិមន្តទេឃើញឈ្មោះលោកផងណាឃើញឈ្មោះអីចារិកាទេសនាប៉ុន្តែបើនិយាយអំពីសេចក្តីជ្រះថ្លាយុទ្ធញោមនៅក្តីដើមនេះដោយសាច់ឈាមតែមួយហើយខ្ញុំណាដោយបងប្អូនអាត្មាទេសនាវត្តនេះច្រើនឆ្នាំណាខ្ញុំ5ឆ្នាំតែរហូតតែចំណាំចារិកាបងលបីដែរព្រឹកពីគាត់ខ្ញុំពូនទេសនារហូតវត្តក្តីតាកថាហោហែមកអរគុណសម្រាប់អ្នកគ្រូវិចារតិការញាតិញោមទាំងគ្នាក៏ដែលមានសេចក្តីជ្រះថ្លាដូច្នេះអាចផ្សារភ្ជាប់សាច់ឈាមគ្នាបានណាញោមណាញោមបានអត់បានបានឈប់មកប៉ុន្តែសេចក្តីជ្រះថ្លាប៉ុណ្ណានៅតែមានសេចក្តីនឹកឃើញនៅសេចក្តីល្អញាតិញោមនៅទីនេះហើយជាពិសេសគឺលោកគ្រូបានបង្ហាត់បង្រៀនពធច្រើននៅវត្តក្តីដើមនេះហើយវត្តនេះល្បីខ្ញុំណាសំបីអ្នកតាប្រកាសដែរញាតិញោមអញ្ចឹងចម្រើនពរអ្នកតាផងមកស្ដាប់ធម៌អាត្មាមកក្រែគេនេះគំរូរឿងថ្មីមែនយោបាទថ្ងៃនេះញាតិញោមបានរៀបចំធ្វើនៃកថានៅក្នុងក្នុងព្រះពុទ្ធសាសនារបស់យើងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គអនុញ្ញាតបើឲ្យពិខុសំដែលគង់ចាំព្រះវស្សាអស់ត្រៃមាសដែលចំនួន3ខែហ្នឹងបានក្រាបក្រងនៃកថាដូច្នេះយត្តញោមពុទ្ធបរិស័ទគ្រប់គ្នាក៏បានឱកាសនៅក្នុងការបំពេញបុណ្យកថាដូច្នេះកថានឹងទៀននេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងកាលពេលវេលាមិនច្រើនទេញាតិញោមអញ្ចឹងកថានេះមានតែ29ថ្ងៃទេដែលញាតិញោមបានយកស្បង់ស្បៃត្រៃចីវរហ្នឹងយកមកវេប្រគេនដល់ព្រះសង្ឃឥឡូវនេះយើងបានប្រមាណថ្ងៃហើយញោមកថាបានប្រមាណថ្ងៃហើយដូចជា7ថ្ងៃហើយ8ហើយណា8ថ្ងៃហើយចឹង29ថ្ងៃដល់8ចឹងសល់ប៉ុន្មានថ្ងៃទៀត21សល់21ថ្ងៃទៀតចាប់កឋិនណាបាទអញ្ចឹងវត្តក្តីដើមនេះគឺថាកឋិនថ្ងៃនេះថ្ងៃទី8ថ្ងៃទី8បាទដូច្នេះកឋិនក្នុងព្រះពុទ្ធសាសនាព្រះអង្គសម្ដែងមកនឹងងាយធ្វើទេ
ប៉ុន្តែកឋិននឹងកម្រនៅក្នុងខលលោកសំដែងថាជាទៀនមួយកម្រដែរណាយំណាកម្រនឹងកើតឡើងអញ្ចឹងឃើញមួយឆ្នាំមានតែម្ដងគត់មែនទេយំបាទមានតែម្ដងអញ្ចឹងក្នុងសាសនាយើងនេះព្រះអង្គអនុញ្ញាតកឋិននឹងសម្ពុតកឋិនមានប្រមាណយំមានប្រមាណមាន3មែនទេយំមានស្បងជីវោសង្ឃាដីណាបើញាតិញោមណាមានទ្រព្យសម្បត្តិច្រើនអញ្ចឹងទៅដាក់ទាំង3មកណាមានស្បងជីវោសង្ឃាដីទៅញាតិញោមណាដែលខ្សត់ខ្សោយធនធានទ្រព្យសម្បត្តិអញ្ចឹងទៅស្បងមួយក៏បានមែនទេញោមអឺជីវោមួយក៏បានសង្ឃាដីមួយក៏បានដែរមែនទេញោមអញ្ចឹងប្រវត្តិរឿងរ៉ាវបុណ្យកឋិនហ្នឹងញាតិញោមស្ដាប់ច្រើនហើយមែនទេញោមណាស្ដាប់ច្រើនហើយបើចង់ស្ដាប់ជាក់ច្បាស់សើចតែតាមនេះតាម YouTube ទៅវាយលោកគ្រូទៅញោមដាក់សារសុជាកឋិនហ្នឹងទៅឬកឋិនលោកគ្រូសារសុជាទៅមកហើយស្ដាប់ទៅមិនស្ដាប់ស្មារតីមែនទេញោមណាព្រោះញាតិញោមសត្វតែមកនេះសត្វតែហ្វេនដែរហ្វេនលោកគ្រូដូច្នេះការបំពេញបុណ្យកុសលនេះជាច្រើនញាតិញោមតែបានស្ដាប់ធម៌ហើយមិនជាថ្្វីទេប៉ុន្តែបើញាតិញោមមិនទាន់ស្មានស្ដាប់ច្រើនទេជាច្រើនធ្វើកឋិននឹងចង់បានអានិសង្ឃមែនទេញោមណាគុណម្ចាស់ហើយធ្វើកឋិននឹងបានអានិសង្ឃប្រមាណចាំដឹងអត់ញាតិញោមណាយកបានអានិសង្ឃអញ្ចឹងបើចង់ដឹងអានិសង្ឃចាំសួរលោកគ្រូហើយលោកគ្រូនៅទីនេះបាទចាំលោកគ្រូបកស្រាយណាញាតិញោមតើពាក់ព័ន្ធរឿងបុណ្យកឋិនហ្នឹងអញ្ចឹងពាក់ព័ន្ធរឿងបុណ្យកុសលនេះញាតិញោមកាន់តែចម្រើនកាន់តែបានមែនទេញោមណាទោះបីយើងមើលមិនឃើញបុណ្យបានប៉ុណ្ណាប៉ុណ្ណីចឹងបានញាតិញោមពេលច្រើនសួរបានប៉ុណ្ណាមែនទេញោមណាដូចបុណ្យហ្នឹងមើលឃើញចឹងណាបានប៉ុណ្ណាប៉ុណ្ណេះដូចមែនទេណាបាទដូច្នេះការបំពេញបុណ្យកុសលសម្រាប់ញាតិញោមជាទៀនមួយក្នុងសាសនានេះដែលបានអនុគ្រោះដល់ព្រះភិក្ខុសង្ឃដែលលោកគង់ចាំព្រះវស្សាញាតិញោមបាទញាតិញោមបានបំពេញទៀនមួយដល់ល្អដែលកម្រនឹងកើតមានក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធនៃយើងនេះអញ្ចឹងបានញាតិញោមធ្វើទៅមិនអត់ប្រយោជន៍ទេបុណ្យញាតិញោមនៅតែមានអញ្ចឹងណាព្រោះសភាវៈបុណ្យនឹងឯងញាតិញោមកាន់តែធ្វើកាន់តែឲ្យផលមកជាសុខអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យយើងបំពេញបុណ្យនឹងឲ្យរឿយរឿយញាតិញោមតែបំពេញបុណ្យរឿយរឿយកាលណាបំពេញបុណ្យរឿយរឿយបុណ្យឯងរមែងនាំយើងនឹងឲ្យមានសេចក្តីសុខហើយក្តីសុខនឹងឲ្យមានពាក់ព័ន្ធរឿងខាងក្រៅទេអត់មានពាក់ព័ន្ធរឿងអ្នកតាអត់មានពាក់ព័ន្ធរឿងអ្នកណាឲ្យយើងសុខទេគឺយើងព្រមសុខដោយខ្លួនឯងសុខក្នុងទីនេះគឺចិត្តសុខញាតិញោមមិនមែនអាត្មាឲ្យសុខទេណា
ណាបងកថាថ្ងៃនេះមិនមែនអាត្មាឲ្យសុខទេគឺញោមបានព្រមសុខឲ្យខ្លួនឯងណាជ្រះថ្លាជាមួយព្រះភិក្ខុសង្ឃសប្បាយចិត្តជ្រះថ្លាក្នុងបងកថាថ្ងៃនេះយាយញោមសប្បាយហ៎សប្បាយចឹងបើសប្បាយប៉ុណ្ណឹងបានខ្ញុំច្រើនវិញសប្បាយហើយណាញោមណាសំខាន់បងគឺសប្បាយបាទបងគឺសប្បាយក៏ចឹងអាត្មាមិនមានអីច្រើនទេគ្រាន់តែមកផ្ដើមសេចក្តីមួយពិចារតិការយាយញោមនឹងមិនឲ្យអាត្មាដល់សម្ដែងធម៌បើឃើញលោកគ្រូអង្គុយស្ដាប់ចេះគឺថាអញ្ចឹងទៅមុខទៅក្រោយយាយញោមតាប៉ិតបើធ្វើសម្ដែងមួយម៉ោងមិនអីទេ2ម៉ោងក៏បានដែរមើលសម្ដែងធម៌ខ្ញុំណាប៉ុន្តែសម្ដែងទៅចេះតែមើលមុខលោកគ្រូទេដូចមានអីមកបន្លាចមិនឯងខ្ញុំណាដូច្នេះឱកាសវេលាពេលនេះយាយញោមបានអញ្ជើញមកជួបជុំគ្នាក៏បានចូលរួមបំពេញបុណ្យកឋិនរួមគ្នាថ្ងៃនេះហើយណាមួយថ្ងៃនេះក៏ជាថ្ងៃមួយដ៏ល្អក៏ដែលលោកគ្រូបានចំណាយពេលវេលាបានអញ្ជើញមកដល់វត្តក្តីដើមយើងនេះក៏ហើយយាយញោមក៏ជាភិក្ខុច្រើនយាយញោមបានអញ្ជើញមកក៏ធ្លាប់បានស្ដាប់ធម៌លោកគ្រូដែរមែនមែនញោមមើលអ្នកស្ដាប់ធម៌លោកគ្រូប្រមាណអ្នកលើកដៃមើលលើកដៃតិចមើលសុំមើលតិចមកណាក៏អត់លើកទៅវិញលោកគ្រូច្រើនមើលលើកឲ្យផុតមើលលោកអស់អូលោកគ្រូបែរទេគ្រូអនុមោទនាច្រើនណាស់បាទហើយខ្ញុំចង់ស្ដាប់ទៀតទេមើលចង់បានអ្នកលើកដៃមើលអូច្រើនលោកគ្រូចាំបើចង់ហើយមានតែបកគលឲ្យលោកគ្រូហើយយ៉ាងហ្នឹងញោមណាបើចាំញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបើរំចាំស្ដាប់ពធទេសនារបស់លោកគ្រូលោកគ្រូផ្ដល់ជាធម្មទានក្នុងបុណ្យកឋិនថ្ងៃនេះបើអញ្ចឹងសូមញាតិញោមតាំងចិត្តស្រួលឥរិយាបថឲ្យមានសំណួរញាតិញោមមានសំណួរពាក់ព័ន្ធរឿងរ៉ាវអីក៏ដោះឲ្យតែមានសំណួរញាតិញោមក្លាហានសួរក្នុងពេលវេលាឱកាសនេះបងណាសូមអនុមោទនាហើយចិត្តដូច្នេះអាត្មាភាពសូមអញ្ជើញលោកគ្រូក៏ដើម្បីបានផ្ដល់ធម្មទានដល់ញាតិញោមហើយមុននឹងអញ្ជើញលោកគ្រូសូមប្រគេនទៅលោកចាស់ជាបច្ចាតិការដើម្បីដឹកនាំកម្មវិធីបងណាសូមអនុមោទនាតោះឲ្យជ្រះថ្លាឯងញោមអូហើយជាបន្តក៏ដល់វេនលោកគ្រូម្ដងប៉ុន្តែអាត្មាភាពទាំងពីរអង្គបញ្ចប់ត្រឹមនេះបញ្ចប់ឲ្យហើយហើយញោមភារកិច្ចដែលទទួលបានពេលនេះគឺមានរយៈពេលខ្លីបញ្ចប់ឲ្យហើយដល់ពេលលោកគ្រូធម្មសាកាឆាលោកគ្រូបញ្ចប់តែអញ្ចឹងអត់មានពិបាកមេក្រូមកភាសាទៀតទេអនុមោទនាក៏អញ្ចឹងអាត្មាអំពីព្រះអង្គដែលសំដែងនៅពធររៀបរាប់មានប្រមាណប៉ុណ្ណេះក៏សន្និមត់ថាចប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំងអនុមោទនាសូមអញ្ជើញលោកគ្រូដើម្បីសំដែងពធរជាធម្មសាកាឆាចែកដល់ពុទ្ធបរិស័ទទាំងអស់ឲ្យបានជ្រួលជ្រាបនៅពធរតែសត្វលោកកំពុងតែស្វែងរកសូមអនុមោទនា
គណៈជាបឋមសុំមាសការគុណកៅទាំង3ដោយសេចក្តីគោរពជ្រះថ្លាដល់គ្រូពុទ្ធសូមនមស្ការចំពោះបងគ្រូចារិកាវត្តក្តីដើមបងគ្រូចារិកានិមន្តមកពីវត្តមណីរតនារាមនិងបងគ្រូគ្រប់ព្រះអង្គគង់នៅទីនេះមានបងគ្រូឡនសឡុងជាដើមហើយនិងកណាជាសាសាវិសិទ្ធជាសមណសិទ្ធគង់នៅនាវត្តក្តីដើមនេះក្តីនិមន្តមកពីទីអារាមដតីក្តីនិងសូមគោរពជម្រាបសួរពុទ្ធបរិស័ទទាំងអស់នាទីនេះណាកងទីមកអត់កងទីកងទីមកអត់អត់ទេអត់បានបាទលើថាអស់កម្លាំងអត់បានមកទេហ្នឹងហើយមានអ្នកនៅអូស្ត្រាលីប្រាប់តែចង់ឃើញកងទីអឺក៏ស្ដាប់ធัวដែលបង្រៀននៅសាលាសមណគោដំនេះតែងតែលើខ្ញុំហៅកងទីកងទីបាទហើយក៏មានអ្នកចង់ស្គាល់មេសាលាដែរមេសាលាតាណាបាត់ហើយមេសាលាហ្នឹងហើយបាទអញ្ចឹងបងប្អូនទាំងអស់គ្នានៅចាំខ្ញុំតែប្លែកអីប្លែកខ្លាំងតែស្ដាប់សំឡេងទៅដូចជាមិនប្លែកទេហ្នឹងហើយប្លែកនិយាយទៅប្លែកខោអាវបាទហ្នឹងហើយអញ្ចឹងមិនមែនជារឿងថ្មីទេដែលថ្មីគឺថាបន្ទាប់ពីខ្ញុំលាចាកសិក្ខាមកហើយមកកាន់ទីនេះជាភាពកុហកជាលើកទី1ប៉ុន្តែនៅគ្រប់ទីកន្លែងទាំងអស់ក្រៅពីវត្តមណីរតនារាមក្នុងពេលដែលខ្ញុំនៅភេទជាភិក្ខុកន្លែងដែលបង្រៀនច្រើនជាងគេហើយរាល់ឆ្នាំបានច្រើនជាងគេគឺស្រុកស្ទូងក្តីដើមនេះឯងបាទហើយធម្មទានដែលចែកដំបងទៅបរទេសដែលច្រើនក៏ផលិតចេញពីសាលាសមណគោដំហ្នឹងណាជាពិសេសចាប់ពីគាថា30ទៅហ្នឹងគេចូលចិត្តច្រើនបាទណាផ្សាយទាំងចេញពីមនីរដ្ឋដែរប៉ុន្តែគាត់ថាគាថាទាំងអស់ដែលបរិញ្ញហ្នឹងគឺចេញពីវត្តដីដើមនេះសាលានៅជាប់នឹងរបងវត្តបាទអញ្ចឹងមកនេះគឺមកក្រៃលោបងប្អូនភ្លេចមុខតែប៉ុណ្្នឹងទេហ្នឹងហើយហើយស្ទាបស្ទង់មើលនៅរອບអានដែរទេនៅឯនៅឯអញ្ចឹងមកទៀតសុំអង្គុយអញ្ចឹងតទៅជាកម្មវិធីសន្ទនាពធថ្ងៃនេះនៅហាងសាំងឈ្មោះអីកន្លែងហ្នឹងហើយមានបងប្អូនយើងចង់សាកសួរបញ្ហាដែរក៏ប៉ុន្តែខ្ញុំថាចាំមកជួបគ្នានៅវត្តគឺវត្តនេះឯងគឺវត្តក្តីដើមហ្នឹងហើយអញ្ចឹងខ្ញុំធ្វ
ើនៅសេចក្តីប្រົບប៉ុណ្ណេះហើយបងប្អូនយើងអាចលើកសំណួរសាកសួរបានណាហើយអ្នកចង់សាកសួរអញ្ជើញមកខាងមុខឲ្យហើយបាទបាទអញ្ចឹងបងប្អូនលោកយាយលោកតាទាំងអស់ដែលបានឮហើយដែលលោកគ្រូគាត់បានប្រកាសហើយថាបងប្អូនណាមានសំណួរអញ្ជើញមកខាងមុខហើយខ្ញុំក៏ចង់ដឹងដែរថាអ្នកដែលមានសំណួរមានប្រមាណអ្នកអាចលើកដៃបានទេមិនខ្ញុំយកក្បាលមីក្រូឲ្យមានអ្នកមានចង់មានសំណួរសូមបងប្អូនឬក៏លោកយាយលោកតាលើកដៃបាទពួកនៅក្រាសាំងកន្លែងពិសាអាហារមិញហ្នឹងគឺមានអ្នកចង់សួរច្រើនក៏ប៉ុន្តែលោកគ្រូថាចាំបាំងអាកាសនៅវត្តក្តីដើមបងអញ្ជើញមកខាងមុខមកបងអញ្ជើញមកខាងមុខមកដើម្បីឲ្យកាមេរ៉ាគេងាយស្រួលក្នុងការចាប់អញ្ចឹងណាខ្ញុំម្ចាស់សូមគោរពថ្វាយបង្គំដល់ព្រះអង្គម្ចាស់គ្រប់ព្រះអង្គរួមទាំងលោកតាលោកយាយអង្គពូមីងដែលបានអញ្ជើញមកចូលរួមកម្មវិធីថ្ងៃនេះរៀងផ្សេងទីសូមអធិស្ឋានសូមគោរពជំរាបសួរលោកគ្រូឬតាលោកគ្រូតាមទូរស័ព្ទខ្ញុំម្ចាស់បានស្ដាប់រាល់ថ្ងៃខ្ញុំម្ចាស់មានសំណួរចង់សួរដល់ព្រះអង្គថានៅពេលដែលខ្ញុំម្ចាស់បានធ្វើអំពើមួយដែលមិនល្អដូចជាអំពើបាបហើយបច្ចុប្បន្នខ្ញុំម្ចាស់ក៏ដឹងថាអំពើហ្នឹងខុសឆ្គងតែខ្ញុំម្ចាស់គួរតែរស់នៅដោយរបៀបណាទើបចិត្តរបស់ខ្ញុំម្ចាស់នេះបានជ្រះស្រឡះទៅនឹងទង្វើដែលខ្ញុំម្ចាស់បានធ្វើពីមុនឧទាហរណ៍ដូចជាកាលពីនៅក្មេងខ្ញុំម្ចាស់ដើរទៅលួចបេះត្បែកបេះដំណាំរបស់គេហូបអញ្ចឹងណាដល់ពេលទៅបច្ចុប្បន្នខ្ញុំនៅតែមានអារម្មណ៍ថាខុសតើអត់ដឹងថាគួរតែរស់នៅយ៉ាងម៉េចទៅឲ្យចិត្តរបស់ខ្ញុំនេះមានអារម្មណ៍ថាខ្លួនឯងមិនមែនជាមនុស្សអាក្រក់នឹងមានរឿងច្រើនទៀតប៉ុន្តែខ្ញុំម្ចាស់សូមអធិស្ឋានដោយសារតែទ្រាំហៅលោកម្ចាស់គ្រូអញ្ចឹងនៅតែអត់តន់សមថាហៅលោកគ្រូហ្នឹងបាទចាំភ័យមានតែប៉ុណ្ណាត្រឡងមកក្រាន់តែធ្លាប់ស្ដាប់ប៉ុន្តែធ្លាប់បានរៀនអភិធម្មខ្លះនៅឯហ្នឹងហើយបាទចាលោកគ្រូនៅប៉ុន្តែកំពុងតែព្យាយាមនឹងមានបំណងចង់រៀនចាកុំក្រាន់តែចង់ទៅផ្ទះវិញយប់នឹងចាប់ដើមហ្មងទៅចាមេរៀនមាននៅលើ YouTube ហ្នឹងណាថ្ងៃនេះខ្ញុំមានសំណាងមែនតើបានជួបលោកគ្រូផ្ទាល់
ខ្ញុំបានស្ដាប់លោកគ្រូតាំងពី10ឆ្នាំមុនទៅពេលដែលខ្ញុំបានមានគ្រូសាមកនៅស្រុកស្ទោងបាទខ្ញុំក៏ជាក្មួយរបស់កងទីអញ្ចឹងណាខ្ញុំបានកែប្រែចរិតច្រើនទៅពេលដែលខ្ញុំបានស្ដាប់ធម៌របស់លោកគ្រូចា៎ខ្ញុំក៏ជាមនុស្សដែលជួបបញ្ហាជីវិតច្រើនក៏បានកែប្រែច្រើនតាមរយៈផ្លូវចិត្តដែលខ្ញុំម្ចាស់បានជួបប្រទះកន្លងមកតាមរយៈស្ដាប់ពុទ្ធរបស់លោកគ្រូបាទសាធុសាធុនៅហ្នឹងហើយនៅហ្នឹងហើយបញ្ហានេះវាជាបញ្ហាទូទៅមិនមែនសម្រាប់តែប្អូនម្នាក់ទេអញ្ចឹងណាណាក៏មានរឿងអតីតកាលដែរមែនទេទាំងអស់គ្នាមានរឿងអតីតកាលទេមានធ្លាប់ខូចទេហ្នឹងអញ្ចឹងមិនមែនតែយើងម្នាក់ឯងទេចុះសួរខ្ញុំខ្ញុំធ្លាប់ខូចទេខ្ញុំឆ្លើយថាធ្លាប់បាទពីព្រោះអីពាក្យថាខូចហ្នឹងគឺសំដៅទៅដល់អកុសលធម៌ហើយក្នុងភាពជាបឋមជននេះមានអកុសលចិត្តទេមានទេមានមានអកុសលចិត្តទេមានបើមានអកុសលចិត្តអាចខូចទេឈប់ខូចនៅនៅទៀតហ្នឹងហើយប៉ិនតែខូចដែលយើងឲ្យដូចយើងចាត់ថាខូចដែលយើងគិតនោះវាទល់តាទលួចគេទៅបៀតបៀនគេទៅបន្លំគេបោកប្រឆោតគេបានយើងហៅថាខូចប៉ុន្តែអាហ្នឹងក៏ខូចដែរគ្រាន់តែថាយើងស្គាល់ខូចវាមិនអស់ឥឡូវគេខូចចុះយើងខឹងអ្នកខូចហ្នឹងចាត់ទុកថាខូចដែរទេហ្នឹងតែយើងគិតមិនឃើញទេបើយើងអត់រៀនយើងថឹងអញស្អប់ណាអាណាខូចចឹងអញខឹងណាហ្នឹងអាគេខឹងហើយគេខុសហើយយើងខឹងណាពីអ្នកហ្នឹងបងប្អូនគ្នាទេកាលតែគេធ្វើខុសក៏ខុសដោយអកុសលាចិត្តដល់ពេលយើងខឹងនឹងមនុស្សខុសក៏វាខឹងដោយអកុសលាចិត្តដែរអានេះមានតែរៀននេះបានដឹងអញ្ចឹងបានឲ្យរៀនហើយត្រូវដឹងថារៀនមិនដើម្បីណាណាទេគឺដើម្បីរំដោះចិត្តខ្លួនយើងម្នាក់ម្នាក់ការរៀនធម៌ពុទ្ធមិនមែនដើម្បីព្រះពុទ្ធទេដូចយើងលេបថ្នាំអញ្ចឹងមិនមែនដើម្បីគ្រូពេទ្យទេពេទ្យចែកថ្នាំឲ្យយើងក៏ប៉ុន្តែយើងលេបថ្នាំមិនមែនដើម្បីជាពេទ្យទេដើម្បីជាណាណាជាខ្លួនឯងការស្ដាប់ធម៌ការសិក្សាព្រះធម៌ក៏ដូចគ្នាពេលដែលយើងមិនទាន់យល់តម្លៃនៃធម៌ប៉ុណ្ណោះដែលយើងគិតថាការសិក្សាព្រះធម៌ហ្នឹងដូចជាដាក់ភារៈឲ្យខ្លួនឯងលវលរៀនមកទៀតលេចរវល់លើដើមទៅប៉ិនមានអ្នកធ្លាប់រៀនហើយបានដឹងថាសបាយកាលហ្នឹងណាណាអ្នកមើលអ្នកធ្លាប់រៀនពីមុនលើដើមស្លាប់អស់ហើយដឹងហ្នឹងហើយចង់អស់ហើយពួកមេសាលាប្រាប់ថាដឹងអង្គុយនៅខាងឆ្វេងដៃខ្ញុំសើចក្រេវក្រេវលើក្នុងកសែតហ្នឹងថាស្លាប់ចិត្តអស់ហើយហ្នឹងហើយអាហ្នឹងមកពីយើងអាយុរៀងច្រើនបន្តិចហើយបានរៀនអញ្ចឹងរៀនបានបន្តិចស្លាប់អស់លីងបើរៀនតាំងពីក្មេងអញ្ចឹងបានយូរបន្តិចមែនទេមែនហ្នឹងហើយដូចយើងមាន
គូសកតាំងពីក្មេងចឹងមានកូនតាំងពីយូរទៅបានកូនប្រើខ្ញុំអាយុច្រើនទៅមានដឹងបានប្រើកូនអត់ចិត្តហើយចឹងចម្លើយគឺឆ្លើយខ្លីបានប៉ុន្តែត្រូវរៀនច្រើនចឹងណាចម្លើយដល់ខ្លីដែលតបទៅសំណួរដែលសួរថាតើគួររស់បែបណាដើម្បីកុំឲ្យរឿងអតីតកាលនេះវាចេះតែមកលងចិត្តយើងណាហ្នឹងហើយរស់បែបណាជាសំណួរដែលយើងបង្កើតឡើងក៏ប៉ុន្តែមិនមែនអត់ចម្លើយទេគឺរស់ជាមួយនឹងជីវិតបច្ចុប្បន្នអត់រស់ជាមួយជីវិតអតីតកាលទេខ្ញុំលើកជាឧទាហរណ៍យើងដើរក្នុងផ្លូវវង្វេងចឹងមកហើយខំរកផ្លូវត្រូវពីមុនយើងវែងនៅក្នុងផ្លូវនៅក្នុងព្រៃអញ្ចឹងទៅដល់រទៅក៏ឃើញពលឺថ្ងៃមកយើងក៏ឡើងមកដល់ផ្លូវហើយរកផ្លូវទៅផ្ទះឃើញនៅពេលដែលយើងមកដល់ផ្លូវត្រូវដែលឈប់វង្វេងហ្នឹងសួរថាតើយើងគួរដើររបៀបណាតើយើងគួរដើរនៅលើផ្លូវណាដើរលើផ្លូវណាពេលយើងរកផ្លូវត្រូវឃើញហើយយើងដើរលើផ្លូវណាដើរនៅលើផ្លូវត្រូវដែលឃើញហ្នឹងយ៉ាងណាដូច្នេះជីវិតដែលរស់នៅដោយមិនមានសម្ពាធរបស់អតីតកាលគឺរស់នៅជាមួយនឹងជីវិតបច្ចុប្បន្នពាក្យប៉ុណ្ណឹងស្ដាប់ឮដូចគ្នាតែយល់មិនដូចគ្នាទេបើមិនរៀនដូចម្ដេចទៅដែលហៅថារស់នៅជាមួយជីវិតបច្ចុប្បន្នជួនកាលនិយាយពាក្យជីវិតហ្នឹងយើងមិនយល់ស្អីជីវិតផងយើងគ្រាន់តែគិតថាការរស់នៅណាជីវិតហ្នឹងមែនទេប៉ុនឲ្យរស់នៅជាមួយជីវិតបច្ចុប្បន្នម៉េចទៀតបើអញកំពុងតែរស់ហើយហ្នឹងអាហ្នឹងវាជាកន្លឹះនៅក្នុងការដែលដឹកនាំចិត្តគំនិតរបស់យើងហ្នឹងឲ្យគិតត្រូវនៅក្នុងសេចក្តីហ្នឹងទៀតចឹងពាក្យថារស់វាផ្ទុយជាមួយនឹងស្លាប់ហ្នឹងឯងប៉ុន្តែពាក្យថាកំពុងរស់មានន័យថាអ្វីដែលកំពុងប្រព្រឹត្តទៅនេះឃើញណាជីវិតបច្ចុប្បន្នគឺអ្វីដែលកំពុងប្រព្រឹត្តទៅនេះស្អីដែលកំពុងប្រព្រឹត្តទៅនេះឥឡូវមើលខ្ញុំឃើញទេឃើញទេឃើញទេចឹងឃើញនឹងកំពុងមានទេកំពុងប្រកបទេនឹងឯងគឺជីវិតប្រព្រឹត្តទៅក្នុងការឃើញអញ្ចឹងពាក្យថារស់នៅជាមួយបច្ចុប្បន្នគឺផ្ដោតទៅលើស្អីដែលកំពុងឃើញហ្នឹងមិនមែនផ្ដោតទៅលើស្អីដែលឃើញពីមុនមកទេឧទាហរណ៍ដូចខ្ញុំតែម្នាក់អញ្ចឹងពីមុនខ្ញុំជាភិក្ខុសាមសជ្ជាឥឡូវខ្ញុំមិនមែនជាភិក្ខុសាមសជ្ជាទេឥឡូវថាភិក្ខុសាមសជ្ជានឹងផ្លាប់ផ្ដាល់ប្រយោជន៍ខ្លះៗពាក់ព័ន្ធនឹងមេរៀនពធអានឹងជារឿងពីមុនតែព្រះអង្គសាមសជ្ជានឹងស្លាប់បាត់ហើយឥឡូវនេះនៅសល់តែឧបាសកសាមសជ្ជាទេនេះដែលកំពុងមានអញ្ចឹងបើចង់យល់ធម៌បន្តទៅទៀតគួរពឹងព្រះអង្គសាមសជ្ជាឬក៏ពឹងឧបាសកសាមសជ្ជាណាបើពឹងលោកពឹងកសែតបាទពឹងលោកមែនទេអត់បានទេតួព្រះអង្គសាមសជ្ជានឹងបាត់ហើយតែបើផ្ដោតទៅលើពាក្យសម្ដីដែលថតទុកពីមុនមកអានឹងអាចបានប៉ុន្តែបើទៅលើមនុស្ស
មិនអាចពឹងព្រះអង្គសានសជាបានទៀតទេតែបើឆ្ងល់អីសួរឧបាសកសានសជាបានឥឡូវនេះមែនទេឥឡូវឆ្ងល់អីទៅសួរព្រះអង្គសានសជាបើលោកឆ្លើយមែនទេបើជាង10ឆ្នាំមុនសួរបាន10ឆ្នាំមុនសួរបាក់សសានអើព្រះអង្គសានសជាបានណាសួរបាក់សសានសជាបានទេពីព្រោះបាក់សសានសជាគឺជាអនាគតរបស់កាលនោះអញ្ចឹងបានជានៅក្នុងផតេករតសូត្រព្រះអង្គសម្ដែងថាអតីតធម្មាជាធัวកន្លងទៅហើយមិនអាចត្រឡប់មកវិញបានទេទោះល្អក៏ដោយអាក្រក់ក៏ដោយការចាប់ប្រកាន់ជាប់ជាមួយនឹងអតីតកាលនឹងលទ្ធផលគឺធ្វើឲ្យតែខ្វល់ចិត្តនឹងដូចប្អូននឹងមានសំណួរបែបហ្នឹងមកពីខ្វល់ចិត្តនឹងអំពើខ្លះខ្លះដែលយើងធ្លាប់ធ្វើនឹងឯងដែលវាកន្លងទៅហើយនោះអតីតកាលនោះវាបានលាយើងហើយតែយើងទេមិនព្រមលាមែនទេអតីតកាលទាំងអស់រូបភាពព្រះអង្គសានសជាធ្លាប់បរៀនកន្លែងហ្នឹងទាំងអស់លាយើងហើយតែយើងស្ដាយស្ដាយនឹងទេដែលយើងមិនព្រមលាមែនមែនហ្នឹងហើយកាលនោះក៏យើងមិនអាចពឹងឧបាសកសានសជាបុយលធัวបានដែរពីព្រោះវាជាអនាគតធម្មនេះរបស់កាលនោះចឹងបានព្រះអង្គសម្ដែងបន្តទៀតថាអនាគតធម្មាធัวអនាគតនឹងជាធัวមិនតាន់មកដល់ដូច្នេះខ្វល់មួយវាពេកអត់កើតទេចឹងបានជាពេលនៅជាវិខសានសជាណាមានអ្នកហាមច្រើនហ្នឹងកុំសឹកអីនឹងចឹងហើយល្អបើខ្ញុំសួរថាល្អស្អីឲ្យរៀនអត់រៀនទេខំបរៀនចង់មកអត់រៀនទេហើយក៏ថានៅចឹងហើយល្អល្អស្អីហើយល្អស្អីអញ្ចឹងអារឿងអនាគតយ៉ាងម៉េចវាយ៉ាងម៉េចទៅប៉ុន្តែបើឃើញថាល្អល្អឥឡូវយកវាទៅយកវាទៅដូចយើងស្រឡាញ់ប្រពន្ធអញ្ចឹងបើឃើញនាងល្អមិនដឹងឥឡូវទៅចាំជាតិក្រោយទៅអីមែនទេមែនទេហ្នឹងហើយរួចបានព្រះអង្គសម្ដែងថាបច្ចុប្បន្នធម្មាធัวដែលកំពុងប្រកបគឺជាធัวបច្ចុប្បន្ននេះជាធัวដែលគួរចម្រើនធัวដែលគួររលឹកអញ្ចឹងកាលណាយើងដាក់ចិត្តរលឹកធัวបច្ចុប្បន្នរឿយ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 អតីតកាលនឹងវាលែងបង្ហាញខ្លួនឯងដូចឧទាហរណ៍យើងក៏លែងទៅខាងនេះយើងឃើញខាងក្រោយឯងយើងឃើញខាងក្រោយយើងឯងណាឥឡូវកំពុងមើលមកខ្ញុំឃើញខាងក្រោយខ្លួនឯងឯងអញ្ចឹងតួនាទីរបស់យើងគឺសម្លឹងមើលធัวណាដែលកំពុងប្រាកដទោះបីជាធัวបច្ចុប្បន្នដូចគ្នាក៏ដោយវាប្រកបតែធัวណាដែលគួរប្រកបទេដូចជារូបរូបដែលអាចប្រកបតាមចក្ខុទ្វាររបស់យើងបានគឺទល់ទៅរូបណានៅពីមុខយើងមែនទេសំឡេងក៏អញ្ចឹងដែរសំឡេងដែលអាចឮបានទល់ទៅសំឡេងណាដែលញ័រដល់ត្រចៀករបស់យើងឥឡូវនេះបើគេកំពុងលោឡានៅផ្សារនោះយើងអត់ឮទេវាមានបច្ចុប្បន្នមែនប៉ុន្តែវាអត់ឮមកដល់នេះទេអញ្ចឹងផ្ដោតធัวបច្ចុប្បន្ននោះផ្ដោតធัวណាមិនមែនសំឡេងនៅឯផ្សារនោះទេគឺសំឡេងដែលកំពុងចូលមកទៅជាយើងនេះឯងយល់ទេអញ្ចឹងហ្នឹងអាពាក្យថាផ្ដោតធัวបច្ចុប្បន្នផ្ដោតធัวបច្ចុប្បន្នហ្នឹងគឺធัวដែលកំពុងប្រកបតាមភ្នែកតាមទៅជាតាមចំណុចតាមដាតតាមកាយតាមចិត្តនិយាយអញ្ចឹងរៀងស្រួលទៀតក៏ប៉ុន្តែដល់ប្រព្រឹត្តទៅវាអត់ស្រួលទៀតណាអញ្ចឹងវាពាក់ព័ន្ធពីការរៀនឲ្យយល់អញ្ចឹងណា
ដូចគ្នានឹងយើងឥឡូវនេះយើងស្ដាប់ខ្មែរនិយាយគ្នាដូចខ្ញុំនិយាយពាក្យអីក៏បងប្អូនយល់ដែរមែនទេខ្ញុំនិយាយប្រមាណម៉ាត់មកនឹងយល់ទាំងអស់អារឿងភ្លេចទៅវិញកុំនិយាយប៉ិននិយាយថាពាក្យស្អីក៏យល់ដែរឲ្យពាក្យខ្មែរប៉ុន្តែមុននឹងឈានទៅដល់ការយល់ហ្នឹងមកពីយើងលឺរឿយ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 ណាគេថាអង់គ្លេសប៉ាកែអង់គ្លេសវាអត់ប៉ាកែអីទេស្ដាប់ខ្មែរម្បានប៉ុណ្ណឹងពួកអាមេរិកគេអត់ប៉ាកែទេបើយើងខ្មែរយកទៅនិយាយគាត់ស្ដាប់អោះគាត់ប៉ាកែបាននិយាយភាសាគាត់ហ្នឹងដែលគាត់លឺតាំងពីក្មេងអញ្ចឹងហើយក្រៅពីការសិក្សាឲ្យយល់ចូលចិត្តស្ដាប់ឲ្យយល់ចូលចិត្តហើយនឹករឿយរឿយរលឹករឿយរឿយអញ្ចឹងហើយបានព្រះអង្គហៅថាអនុបស្សនាណាដូចជាកាយានុបស្សនាវេទនានុបស្សនារលឹកកាយក្នុងកាយក្តីចិត្តក្នុងចិត្តក្តីវេទនាក្នុងវេទនាក្តីមិនមែនរលឹកម្ដងទេខ្ញុំលឺញឹកណាបងប្អូនយើងថាយល់ដែរតែមែនទេប៉ិនសួរថាមួយថ្ងៃនឹកវាប្រមាណដងរលឹកវាប្រមាណដងអញ្ចឹងมันអាចគ្រាន់តែពឹងថាស្ដាប់ឲ្យយល់តែម្ដងហើយនឹងស្រាប់តែសតិនឹងវាមានកម្លាំងតែម្ដងអត់ទេទល់តែរលឹករឿយរឿយនឹងហើយអញ្ចឹងត្រូវផ្ដើមសិក្សាថាស្អីជាធម៌បច្ចុប្បន្នដើម្បីឲ្យយល់ធម៌បច្ចុប្បន្នត្រូវចូលទៅសិក្សាពីមូលដ្ឋានគ្រឹះគឺចិត្តចេតសិករូបអញ្ចឹងណាបាទមានអីទៀតខ្ញុំដឹងថាស្ដាប់ប៉ុណ្ណឹងក៏មិនតន់ដោះស្រាយចិត្តចេញដែរគឺត្រូវរៀនទៅវិញរៀនអត់មើលទៅទៅវិញរៀនហ្នឹងហើយអត់ដឹងថាគូរៀនចាប់ពីចាប់ដើមពីណាទៅផងហ្នឹងហើយជួយចាំគ្នាផងណាតែមើលរៀនមែនអត់ហ្នឹងហើយໄວចូលទៅ YouTube សានសជា Official ហើយ Playlist ដាក់ថាមេរៀនចេតសឹកនឹងចិត្តវីដេអូកាត់តរួចហ្នឹងហើយមើលអាហ្នឹងហ្នឹងផ្ដើមដំបូងណាដើមមុនហ្នឹងមានរៀនបល័យអានកខអានថាកខអីប្រាប់ត្មោះសម័យនេះអត់មានលេសទៀតទេណាពីមុនទល់ព្រះអង្គសានសជាមកដល់សាលាហ្នឹងបានបរៀនកើតតែឥឡូវនេះលើមេឃមានមេរៀនទាំងអស់មែនទេខ្ញុំសឹកឲ្យឈប់បានមកបរៀនខ្ញុំអានមានលើមេឃហើយហ្នឹងឯងអញ្ចឹងបាច់ខឹងទេហ្នឹងហើយគេចង់រៀនមែនអត់ចង់រៀនមែនចង់រៀនមែនណានេះចាំតាក់ទងគ្នាឲ្យម្នាក់នេះតាមដានហើយគាត់អ្នកសៀមេរៀនឲ្យហ្នឹងហើយនិយាយមែនណាបាទបាទអញ្ចឹងសំណួរហ្នឹងឆ្លើយប៉ណ្ណឹងសិនចាំមានសំណួរបន្តទេប៉ណ្ណឹងសិនឲ្យបាទបាទហ្នឹងហើយបាទស្កែនតាមកាមេរ៉ាមែនបងបាទសូមអរគុណសំណួរបងប្អូនស្រីហើយក៏សូមបើកឱកាសសំណួរបន្តបងប្អូនដែលមានសំណួរបន្តឬក៏លោកជ័យលោកតាបានជើញមកខាងមុខមកបងជើញបន្តិចមកដើម្បីឲ្យកាមេរ៉ាងាយស្រួលក្នុងការចាប់ណាបងណាសូមអធិស្ឋានហើយបើសិនមានលោកជ័យលោកតាដែលពិបាកក្រោកលើកដៃខ្ញុំនឹងយកមីក្រូទៅឲ្យបាទ Hello បាទខ្ញុំសូមគោរពលោកគ្រូ
ខ្ញុំសូមសួរសំណួរមួយតកតងជាមួយនឹងតុកសច្ចៈហើយនឹងសមុទយៈពួកខ្ញុំឃើញថាសម្រាប់ខ្ញុំរាល់ថ្ងៃដោយសារវង្វេងនេះគឺខ្វះសមុទយៈសមុទយៈគឺជាទួលោភៈមួយដែលនាំឲ្យគឺជាហេតុប៉ុន្តែខ្ញុំអត់ច្បាស់ថាវាហេតុនោះយ៉ាងម៉េចលោភៈនោះយ៉ាងម៉េចចង់ឲ្យលោកគ្រូបកស្រាយកន្លែងនេះបន្តិចព្រោះរឿងរ៉ាវដែលតិចគ្នារាល់ថ្ងៃនេះផ្និតមើលទៅដូចខ្វះសមុទយៈនេះឯងបើຕົកនោះមិនបាច់ចាំនិយាយទេដឹងតែមានប៉ុន្តែរឿងដែលវាខ្វះសមុទយៈនេះវាធ្វើឲ្យចេញទៅតណាជួបគ្នាកន្លែងណាតិចគ្នាកន្លែងនោះចឹងចង់ឲ្យលោកគ្រូបកស្រាយកន្លែងសមុទយៈបន្តិចចឹងសុំមួយទៀតដែរបាទខ្វះហ្នឹងខ្វះរបៀបម៉េចវិញអាចបើបន្តិចណាខ្វះអត់យល់លោកគ្រូអត់យល់ត្រង់ថាសមុទយៈនេះបកស្រាយបានទៅដល់ណាខ្លះបាទនៅក្នុងនោះតកតងជាមួយនឹងសមុទយៈដល់ពេលអំលោខ្លះសួរទៅគាត់ថាសមុទយៈគឺជាទួលោភៈដល់ខ្ញុំថាសមុទយៈគឺជាហេតុដល់ពេលមកសិក្សាខ្លួនឯងឃើញថារឿងសមុទយៈនេះដូចថាយើងតិចគ្នាឆ្លោះគ្នាអីវាខ្វះហេតុហើយអ្នកខ្លះមិនខ្វះទេប៉ុន្តែព្យាយាមកវិតហេតុចោលដូចថាអត់និយាយការពិតណាគ្រូបាទសាធុចាប់បានណាអឺជួនកាលអាចមានបញ្ហាមកពីយើងប្រើពាក្យអត់អស់អញ្ចឹងណាបើយើងនិយាយតែសមុទយៈមួយម៉ាត់មិនតន់សំដៅដល់អង្គធម៌ណាមួយពិតប្រាកដទេណាសមុទយៈហ្នឹងគ្រាន់តែប្រែថាវាជាហេតុឲ្យកើតតែប៉ុណ្ណឹងប៉ុន្តែបើសិនបើយើងថែមពាក្យថាសមុទយៈសច្ចៈអាហ្នឹងច្បាស់ហ្នឹងហើយបើសមុទយៈសច្ចៈគឺសំដៅដល់តួតណ្ហាអាហ្នឹងនិយាយតាមប្រសូតហៅតណ្ហាប៉ុន្តែបើនិយាយទៅតាមបរមត្តគឺលោភៈហ្នឹងឯងអញ្ចឹងណាព្រោះអកុសលមូល3ហ្នឹងមានឈ្មោះច្រើនណាស់ឈ្មោះដើមគឺលោភៈទោសៈមោហៈប៉ុន្តែដល់ពេលប្រើនៅក្នុងប្រសូតមានឈ្មោះច្រើនណាស់ដូចជាពួកទោសៈហ្នឹងវាមានកោធៈក៏មានឧបនាហៈក៏មានអាឃាតក៏មានឃើញទេវាច្រើនទៀតហ្នឹងហើយទៅតាមកម្រិតការខឹងតិចខឹងច្រើនគុំគួនអីចឹងទៅពួកមោហៈហ្នឹងនៅក្នុងបរមត្តនិយាយតែមួយម៉ាត់ហ្នឹងគឺមោហៈណាមោហៈចេតសិកប៉ុន្តែដល់ប្រើនៅក្នុងឧបាយនៃការបយលធម៌ហ្នឹងមានឈ្មោះច្រើនមានពួកអវិជ្ជាមានពួកអញ្ញាណៈមានពួកអីច្រើនអញ្ចឹងទៅដែលវាមិនមែនជាបញ្ញាផ្ទុយនឹងបញ្ញាគឺការមិនដឹងប៉ុន្តែបើយើងនិយាយពីទុក្ខសមុទយៈនិយាយតាមនៃប្រសូតគឺសំដៅទៅដល់តណ្ហា3អញ្ចឹងណាតណ្ហា3អាហ្នឹងលោកដាក់ច្បាស់តែម្ដងនៅក្នុងធម្មចក្រកបវត្តនៈសូត្រនិយាយពីទុក្ខមាន12និយាយពីតន្ទុក្ខសមុទយៈមាន3ហើយនិយាយពីនិរោធមាន1ដោយសង្ខេបគឺព្រះនិព្វានហើយនិរោធបដិបទាគាមនីបដិបទាគឺអរិយមគ្គអង្គ8អញ្ចឹងបើយើងនិយាយនៅក្នុងសច្ចធម៌4ដូច្នេះទុក្ខសច្ចៈដូចបងលើកឡើងអញ្ចឹងថាដឹងបានដោយងាយក៏ប៉ុន្តែវាងាយនៅក្នុងកម្រិតយើងបឋជនណាជួនកាលយើងសម្ដៅតែទៅលើភាពតានតឹងពិបាកអីចេះចុះ
ប៉ុន្តែមានពេលខ្លះយើងសាទូនៅនៅទុកកសច្ចៈហ្នឹងថាជាសុខផងអញ្ចឹងណាហ្នឹងហើយសេចក្តីប្រកាន់អីផ្សេងផ្សេងរបស់យើងហ្នឹងយើងគិតថាវាសុខផងប៉ុន្តែធាតុពិតស្អីក៏ដោយឲ្យតែវាជាផលរបស់តណ្ហាគឺសត្វតែចាត់ទុកថាជាទុកកសច្ចៈហ្នឹងហើយហើយ12ហ្នឹងយើងដឹងហើយមានរອບតាំងពីជាតិគឺកំណើតតែកើតហ្នឹងក៏ជាទុកដែរប៉ុន្តែយើងមិនងាយពិចារណាឃើញជាតិហ្នឹងថាជាទុកទេធ្វើបុណ្យអីអីហ្នឹងប្រាថ្នាកើតមែនទេកើតជាតិណាណាមានតែប្រាថ្នាជាតិហ្នឹងហើយឥឡូវនេះវាពិបាកពេកក៏ប្រាថ្នាថាកើតជាតិណាណាក៏មកជួបតាហ្នឹងទៀតបាទប៉ិនតែប្រាថ្នាកើតអាប្រាថ្នាកើតហ្នឹងមានតែប្រាថ្នាទុកយល់ទេដល់ពេលលើងឡើងអញ្ចឹងមានអ្នកខ្ទាស់ថាអើបើដឹងតែជាតិហ្នឹងទុកយកសជាតិមកធ្វើអីនោះថាខ្ញុំអត់បានបង្កើតជាតិឲ្យសុជាតិទេស្ដាប់ឲ្យតន់ណាព្រោះកិលេសគាត់មានកម្មគាត់មានទោះបីជាខ្ញុំមិនរៀបការក៏សុជាតិនៅតែមានជាតិក្រណឹងមិនកើតជាមួយខ្ញុំតែប៉ុណ្ណឹងចាប់បានទេបាទមិនក្រណតែយើងឧទាហរណ៍កំណើតសុជាតិមួយខ្ញុំអត់រៀបការដើម្បីមានកូននឹងស្រាប់តែសัตว์មួយនឹងឈប់កើតដល់នៅពៀនអាវាមិនមែនបដិបទាអញ្ចឹងទេបើអញ្ចឹងព្រះអង្គថាអ្នកទាំងឡាយឲ្យឈប់យកបដិយកប្រពន្ធនោះសัตว์នឹងទៅនៅពៀនអស់ហើយវាមិនមែនអញ្ចឹងទេកំណើតមាន4ហ៎ហេមានជាលៀបវិជ្ជាកំណើតកើតក្នុងផ្ទៃអន្តជាកំណើតកើតក្នុងសុទ្ធសង្សេតជាកំណើតកើតពីវត្ថុជូបអូមឬក៏ពីរបស់ទីផ្កាអីចឹងទៅហើយនឹងឧបបាទិកកំណើតកើតភ្លាមដោយកម្មដូចជាសត្វនរៈអីចឹងកើតពីអកុសលកម្មទេវតាខ្ពស់ខ្ពស់ហ្នឹងក៏កើតពីកុសលកម្មអត់មានម៉ែមានឪទេនោះកើតពីរោគក្នុងបដិចសមុបាទព្រះអង្គសម្ដែងថាភវៈបច្ចយាជាតិឃើញទេកាលណាភពមានហើយជាតិមានហើយភពហ្នឹងមានពីរមានកម្មភពនិងឧបតិភពជួនកាលតើយើងដាក់ការយល់មិនត្រូវយើងវិនិច្ឆ័យអត់ត្រូវខ្ញុំមិនមែននិយាយលៀងថាកុំឲ្យគេចោទប្រកាន់ខ្ញុំទេខ្ញុំមិនដែលខ្លាចទេរឿងហ្នឹងបើខ្លាចខ្ញុំអត់ការទេមែនទេបើខ្ញុំខ្លាចរឿងហ្នឹងខ្ញុំអត់ការទេហើយការឲ្យធ្វើអីយើងដឹងហើយមិនបាច់និយាយទេអាហ្នឹងចាំបាច់មកនិយាយទៀតបើគេការគេប្រាប់ហើយគេទៅយកកូនហើយបើគេការហ្នឹងឆ្កល់នេះឆ្ងល់តែរឿងប៉ុណ្ណឹងសោះយកមកនិយាយដែរមែនមែនបាទជួយជួយមកទៅកន្លែងដើមវិញខ្ញុំហ្នឹងហើយអញ្ចឹងខ្ញុំត្រាប់បែកបន្តិចប៉ុន្តែនិយាយពីទុក្ខសមុទយៈនេះវាសត្វលោកដែលមាននៅក្នុងភាពជាបុត្រជនហ្នឹងមិនងាយពាល់ត្រូវទេបើទុកអាចត្រូវខ្លះណាបើទុកអាចខ្លៅត្រូវខ្លះឧទាហរណ៍ចាស់ទៅពិបាកដឹងថាពិបាកឈឺទៅពិបាកអាចដឹងពិបាកប៉ិនមិនប្រកាសថាដឹងជាទុក្ខសច្ចៈទេគ្រាន់ដឹងថាអញឈឺអញចាស់អាដឹងហ្នឹងមិនហៅថាដឹងទុក្ខសច្ចៈទេព្រោះវានៅមានខ្លួនដឹងត
ាល់តែនៅក្នុងទុក្ខសច្ចៈដែលជាអារម្មណ៍របស់បញ្ញានោះគឺខណ្ឌនឹងវិជារិយអត់មានយើងទេដឹងចឹងបានដឹងថាដឹងទុក្ខសច្ចៈតួបញ្ញានឹងដឹងថាការទ្រុតទ្រោមការវិនិច្ឆ័យទៅការអន្តរធានទៅនៃខណ្ឌនៃរូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារៈខណ្ឌវិញ្ញាណខណ្ឌដឹងចឹងបានឈ្មោះតាំងថាដឹងទុក្ខសច្ចៈតែបើកំណត់ដឹងថាអញចាស់អញឈឺអញស្លាប់អានឹងដឹងដោយមោហៈមោហៈនឹងវាដឹងដែរតែដឹងក្នុងការប្រកាន់ថាអញអ្នកចាស់អញអ្នកឈឺអញ្ចឹងហើយវាកើតទុកថែមឡើងឃើញទេណាកើតទុកបន្ថែមទៀតព្រោះតែសេចក្តីប្រកាន់ហើយអាសេចក្តីប្រកាន់ថាមានអញជាអ្នកចាស់ជាអ្នកឈឺជាអ្នកស្លាប់ហ្នឹងតួទិដ្ឋិហ្នឹងវាកើតជាមួយនឹងអតុកសមុទយៈហ្នឹងតែម្ដងឃើញទេវាកើតជាមួយនឹងអតុកសមុទយៈហ្នឹងអតុកសមុទយៈគឺលោភៈហើយលោភៈហ្នឹងវាមានអតិដ្ឋិហ្នឹងកើតជាមួយគ្នាកាលណាយើងនិយាយពីទុក្ខសច្ចៈហើយនឹងទុក្ខសមុទយៈយើងមិនរៀនសភាវៈហាក់ដូចជារបស់នៅឆ្ងាយពីគ្នាណាហ្នឹងហើយទុក្ខសច្ចៈបច្ចុប្បន្នដែលផ្ដល់មកតណ្ហាអតីតវាផ្ដល់តែជាតិកំណើទេដោយចំពោះវាផ្ដល់តែជាតិកំណើទេអាហ្នឹងតណ្ហាអតីតប៉ុន្តែសេចក្ដីទុក្ខបច្ចុប្បន្នគឺជាតណ្ហាបច្ចុប្បន្នអ្នកនាំឲ្យកើតទុក្ខអញ្ចឹងណាតាមតនេះតណ្ហាអតីតវាគ្រាន់តែបង្កើតជាតិកំណើឲ្យយើងទេឲ្យសត្វលោកទេឲ្យសត្វលោកមានជីវិតតទៅទៀតអញ្ចឹងឯងបានជាពេលហែសពហ្នឹងគេដាក់ស្បូវភ្លៀងហ្នឹងណាខ្សែតណ្ហាណាមិនតន់កាត់ផ្ដាច់ដោយអរិយមគ្គអញ្ចឹងដំណើរទៅកាន់ភពថ្មីមានអញ្ចឹងតណ្ហាអតីតជាតិវាផ្ដល់ជាតិកំណើប៉ុន្តែសេចក្តីទុក្ខបច្ចុប្បន្នមិនមែនតណ្ហាអតីតជាធំទេគឺតណ្ហាបច្ចុប្បន្នឧទាហរណ៍ខ្ញុំលើកឧទាហរណ៍រូបរាងកាយយើងកើតមកបើប្រៀបជាមួយអ្នកដទៃវាអត់ស្អាតដូចគេដល់ប្រៀបទៅក៏កើតការតូចចិត្តទៅអន់ចិត្តទៅនេះមិនមែនព្រោះតណ្ហាអតីតឲ្យយើងអន់ចិត្តទេគឺតណ្ហាបច្ចុប្បន្នដែលយើងកំពុងតែចង់បានរូបស្អាតលើសពីអ្វីដែលយើងមានណាវាធ្វើឲ្យយើងអន់ចិត្តឲ្យយើងកើតទុក្ខមែនទេហ្នឹងហើយទីហោថាមកអញ្ចឹងសុំថតមួយគ្រូនឹងមកប៉ោះមើលដល់ច្រើនពេកខ្ញុំដើរហួសទៅខឹងមកហ្នឹងឈប់ជួបលោកគ្រូឯងឲ្យថតមកប៉ោះម្បានណាខឹងអញ្ចឹងប្របាក់ចិត្តឯងពេលហ្នឹងបាក់ប្របាក់នេះមិនមែនតណ្ហាអតីតទេគឺអាចចង់បានដូចចិត្តនេះតែវាមិនបានដូចចង់ហ្នឹងវានាំឲ្យកើតទុក្ខពេលហ្នឹងអញ្ចឹងកាលណាយើងនិយាយពីអរិយសច្ចៈធម៌ហ្នឹងបើយើងអត់រៀនហាក់ដូចនៅឆ្ងាយណាថ្ងៃណាណាស្មានថាឆ្ងាយណាតែនេះហើយគឺជាសច្ចៈធម៌ដែលត្រូវរៀននៅក្នុងបច្ចុប្បន្នយើងចេះតែប្រាថ្នាតែឲ្យជួបព្រះច្បាស់នឹងធម៌អាកំពុងងល់នឹងហើយសច្ចៈធម៌អាកំពុងខឹងនឹងសច្ចៈធម៌ស្អីជាសច្ចៈធម៌ពេលខឹងនឹងតួងល់តួប្របាក់ចិត្តនឹងជាទុក្ខសច្ចៈព្រោះអីនៅក្នុងអង្គ12ហ្នឹងគឺបិយេហិវបយោគោទុក្ខោឬក៏បិយេអបិយេហិសំបយោគោទុក្ខោគឺជួបរឿងដែលមិនចង់បានឧទាហរណ៍យើងចង់ចេះស្រាប់តែចុះគាត់នៅរឿងព្រះអង្គសានសជាមួយនោះក៏កើតទុកច្រើនដែរមែនទេអមេបានកើតទុកថាមកពីមិនចង់ឲ្យសោះពាក្យថាមិនចង់ឲ្យមានន័យថាចង់ពាក្យថាមិនចង់ណាហើយនឹងពាក្យចង់មានន័យដូចតែគ្នាទេគាត់កលាច់តែបន្តិចទេបាទ
មិនចង់ហើយនឹងចង់ហ្នឹងដូចគ្នាទេអ្ហ៎បាទដូចគ្នាចង់ឲ្យដូចចិត្តហ្នឹងសរុបមកគឺចង់ឲ្យដូចចិត្តយល់ទេឧទាហរណ៍ថាខ្ញុំសឹកចុះខ្ញុំមិនចង់ឲ្យសឹកទេប៉ុន្តែនៅពីក្រោយនៃការមិនចង់ឲ្យសឹកគឺចង់ឲ្យនៅឃើញអត់បើគុំតចង់ឲ្យនៅមានពាក្យថាមិនចង់ឲ្យសឹកមកពីណាយល់អសាមើលគំនិតថាអូសឹកសឹកទៅពោះយូរហើយមានការទុកអីមែនអត់មែនអត់តែដំណើរមួយហ្នឹងជាសច្ចៈធម៌ទេហ្នឹងហើយកាលណាអត់មានបញ្ហានៅក្នុងនឹងទេសេចក្តីទុកក៏មិនមានដែរឃើញទេឃើញទេច្បាស់ទេត្រូវរៀនមើលសច្ចៈធម៌ពីជីវិតបច្ចុប្បន្នហ្នឹងទៅបានមានទុនជួបព្រះទៅយល់សច្ចៈធម៌ហើយតើនៅសោតបិទភ្នែកសច្ចៈធម៌កើតជាតិណាណានោះជួបព្រះក៏មើលមិនឃើញដែរត្រូវសន្សំពិន្ទុពីឥឡូវទៅនឹងឯងហៅថាសន្សំឧបនេះស ай សន្សំឲ្យត្រូវស្គាល់ឲ្យត្រូវថាធម៌សច្ចៈធម៌គឺនៅក្នុងជីវិតនេះឯងហ្នឹងហើយប្រណិថានៅក្នុងបសោតធម្មចក្រកបវត្តនសោតទុក្ខសមុទយៈនេះនិយាយពីតណ្ហា3កាមតណ្ហាភវៈតណ្ហាវិភវៈតណ្ហាអានេះយើងនិយាយមកអស់មកចក្រវាលនឹងត្មងឲ្យតែតណ្ហាប្រព្រឹត្តទៅនៅក្នុងកាមារមក្តីនៅក្នុងភពក្តីឬក៏ប្រព្រឹត្តទៅដើម្បីមិនមានភពក្តីឲ្យតែមិនទទួលស្គាល់របស់ពិតឲ្យចង់បានរបស់ផ្សេងដូចជំនួសវិញគឺសុទ្ធតែនាំឲ្យកើតណាដូចយើងមានកូនអញ្ចឹងពេលកូននឹងស្លាប់ទៅវាមិនសំខាន់តើកូនស្លាប់ទៅកើតទុកទេសំខាន់តើតើតណ្ហាជាប់ជាមួយកូនប៉ុណ្ណាឃើញទេអញ្ចឹងមកខ្ញុំបញ្ជាក់ខាងដើមមកវិញថាតួឲ្យកើតទុកបច្ចុប្បន្នមិនមែនតណ្ហាអតីតទេគឺតណ្ហាបច្ចុប្បន្នពេលដែលយើងមានកូនពេលយើងជាប់ខ្លាំងបាត់កូនស្លាប់កូនយំខ្លាំងឯងស្ដាយខ្លាំងឯងស្ដាយខ្លាំងមកពីអីមកពីតណ្ហាហ្នឹងដែលជាប់ជាពាក់ជាមួយកូនហ្នឹងអញ្ចឹងពាក់តណ្ហាក៏មិននិយាយតែរឿងរវាងប្រុសស្រីជាមួយកូនជាមួយទ្រព្យសម្បត្តិជាមួយស្អីក៏ដោយឲ្យតែជាពាក់ឲ្យតែជាប់អាហ្នឹងឯងហៅតណ្ហាយល់ទេអាហ្នឹងបានយើងយល់ទៅពាក្យប្រពុតថាតណ្ហាជាថេតនាំឲ្យកើតទុក្ខហោឲ្យដល់អស់ទុក្ខវិលមិនព្រះអង្គថាតណ្ហាខ្យោសពទុក្ខំជានិតិការអស់ទៅនៃតណ្ហាឈ្នះអស់ទុកទាំងពួងអញ្ចឹងបើយើងមិនយល់ពីអសច្ចធម៌បច្ចុប្បន្ននឹងទេយើងមិនយល់ពាក្យប្រពុតពាក្យហ្នឹងធ្លាប់ឮយូរហើយមែនទេការអស់ទៅនៃតណ្ហាឈ្មោះថាអស់ទៅនៃទុកទាំងពួងធ្លាប់ឮយូរហើយមែនទេតែយើងសម័យអត់ចេញសម័យអត់ចេញទេមិនដឹងអស់តណ្ហាអស់ហ្មិចទេបើអត់ឲ្យមានតណ្ហាមិនដឹងអញទៅរស់ស៊ីហ្មិចទេអញ្ចឹងចេះតោះអត់ព្រមរៀនហ្នឹងតែរឿងលះរឿងអីយ៉ាងម៉េចកុំតន់គិតគិតឲ្យយល់សិនឲ្យយល់សិនស្អីតណ្ហាស្អីទុកតើទុកដែលកើតពីតណ្ហានោះស្អីគឺរៀនតែហ្នឹងរៀនឲ្យយល់អញ្ចឹងណាដូចយើងបំពេញបែបបត់ទៅបរទេសអញ្ចឹងកុំខ្វល់ពេកគេឲ្យវីសាអត់ធ្វើឲ្យតែត្រឹមត្រូវទៅគេទីអីខ្លះគេហៅថាមានរូបថតបិទប៉ាសពតទៅមានសវត្តកំណើតអើត្រូវមានប្លង់ដីខ្លះត្រូវមានអាជីវកម្មចំណាយចំណូលអីរៀបការអីគេកុំខ្វល់អារឿងគេទម្លាក់ត្រូវខ្វល់ជ្រើសរើស
ឯកសារណាដែលជាតម្រូវការចាំបាច់ដែលមានហើយគ្រប់ហើយគេឲ្យឲ្យមកឲ្យឲ្យដេកទៀតទៅវាអស់សិទ្ធនៅលើយើងណាដូចគ្នាការចិញ្ចាក់ទុកនេះដូចគ្នាត្រូវរៀនឲ្យដឹងថាដើម្បីបានសម្បទាគ្រប់គ្រាន់ដើម្បីឲ្យរួចផុតចាក់ទុកត្រូវសន្សំអីអញ្ចឹងសន្សំស្អីដែលព្រះអង្គប្រាប់ហ្នឹងនឹងពេលវាគ្រប់សម្រាប់អីដូចអ្នកជួបព្រះអញ្ចឹងមកពីគេសន្សំញឹកញឹកញយញយដល់វាគ្រប់សម្រាប់គុណធម៌រួចផុតទុកអញ្ចឹងខ្ញុំប្រហែលប៉ុណ្្នឹងសិនណាបាទសាធុបាទបាទអញ្ចឹងចា បាទនឹងហើយបាទសូមថ្វាយបង្គំប្រពុតប្រធរនិងប្រសងបាទសូមជម្រាបសួរលោកគ្រូបាទខ្ញុំមានសំណួរមួយសង្ឃសួរថាពីរឿងជ្រៅនេះឆ្ងល់ប៉ុណ្ណាបញ្ញាធ្នាក់បរមត្តហើយនិងបញ្ញាធ្នាក់បញ្ញត្តិបាទតើត្រឹមណាទៅហៅថាបញ្ញាធ្នាក់បញ្ញត្តិនឹងបញ្ញាធ្នាក់បរមត្តបាទបាទបាទប៉ុណ្ណាมันមានការចែកបញ្ញាធ្នាក់បរមត្តឬក៏បញ្ញាធ្នាក់បញ្ញត្តិទេពីព្រោះអីការដឹងច្បាស់នៅបញ្ញត្តិក៏បញ្ញាការដឹងច្បាស់នៅបរមត្តក៏បញ្ញាប៉ុន្តែអាចចែកយ៉ាងនេះថាបញ្ញាប្រព្រឹត្តទៅដែលមានអារម្មណ៍ជាបញ្ញត្តឬក៏ពេលខ្លះវាមានអារម្មណ៍ជាបរមត្តអញ្ចឹងណាឬក៏បញ្ញាធ្នាក់ជាកាមាវចរៈធម្មតាប្រព្រឹត្តទៅនៅក្នុងបញ្ញាកិរិយាវត្ថុហើយនឹងបញ្ញាប្រព្រឹត្តទៅក្នុងការចម្រើនសតិប្បដ្ឋានបដិបត្តិឬក៏វិបស្សនាវាមានកម្រិតអញ្ចឹងណាប៉ិនបើយើងនិយាយថាតើបញ្ញាធ្នាក់បញ្ញត្តិយ៉ាងម៉េចហើយបញ្ញាធ្នាក់បរមត្តយ៉ាងម៉េចហ្នឹងវាអត់មានធ្នាក់ចែកអញ្ចឹងទេមកពីយល់បរមត្តទើបដឹងបញ្ញត្តមកពីដឹងបញ្ញត្តទើបដឹងបរមត្តមិនមែនមានន័យថានៅពេលដែលយើងសិក្សាមិនដល់ឬក៏បញ្ញាយើងតិចយើងយល់បរមត្តនោះទេឬក៏យល់បញ្ញត្តនោះទេអ្នកយល់បញ្ញត្តមកពីដឹងបរមត្តអ្នកយល់បរមត្តមកពីយល់បញ្ញត្តឃើញទេឧទាហរណ៍ដូចយើងហៅគ្នាកាលដែលយើងអត់តន់រៀនបរមត្តសំបីរឿងបញ្ញត្តក៏យើងអត់ដឹងដែរយើងដឹងដោយការប្រកាន់យើងដឹងដោយការប្រកាន់យល់ថាមានសត្វមែនមានបកុលមែនអញ្ចឹងការដឹងបែបហ្នឹងមិនហៅថាដឹងនៅសមតិសច្ចៈទេវាជាបញ្ញត្តិមែនប៉ុន្តែបញ្ញត្តិដោយការប្រកាន់មមថាជាសត្វមែនដឹងដោយទិដ្ឋិដឹងដោយមោហៈឃើញទេអញ្ចឹងបញ្ញាដែលចូលទៅកំណត់ដឹងថាវាមានបរមត្តហើយវាមានត្រឹមតែបញ្ញត្តិគឺទល់តែបុគ្គលនឹងធ្លាប់ពលត្រូវបរមត្តធម៌បើសិនបើមិនពលត្រូវបរមត្តធម៌ទេมันអាចយល់ព្រមថាក្នុងលោកនេះអត់មានសត្វមែនទេទេមានត្រឹមតែបញ្ញត្តយល់ចាំអត់បានទេចាំបានទេអញ្ចឹងហ្នឹងហើយអញ្ចឹងមិនមានន័យថាបញ្ញត្តនឹងរយៈមែនទេមិនបញ្ញត្តរយៈទេអ្នកដែលអាចយល់ថាក្នុងលោកនេះវាអត់មានអ្នកណាក្រៅពីបញ្ញត្តទៅលើខណ្ឌ5ហ្នឹងទេយល់អញ្ចឹងបានទល់ទៅយល់បរមត្តបើមិនយល់បរមត្តយល់ថាមានសត្វមែនទេដោយសកាយតិដ្ឋិចឹងហ្នឹងចាប់បានទេបាទសាធុអរជួយអមនីសុវនេះខាងនេះនេះអ
លោកគ្រូជាដំបូងយើងខ្ញុំសូមគោរពចំពោះកូនប្រតនត្រៃគុណកៅទាំង3ដោយសេចក្តីជ្រះថ្លាហើយនឹងសូមគោរពព្រះសង្ឃដែលគង់នៅចាគង់នៅវត្តក្តីដើមគ្រប់គ្រប់ព្រះអង្គហើយនឹងសូមគោរពព្រះសង្ឃដែលគង់នៅទីនេះទាំងអស់គ្រប់គ្រប់ព្រះអង្គហើយជាពិសេសគឺសូមគោរពលោកគ្រូចានាងខ្ញុំមានសំណួរមួយចង់សួរលោកគ្រូព្រោះថាសំណួរនឹងវាជាដូចថាលក្ខណៈអារម្មណ៍ដែលតាមជាប់ដូចថាក្នុងចិត្តខ្ញុំនៅតែអត់ទាន់អស់ថាខ្លួនឯងបានធ្វើត្រូវឬក៏អត់ចឹងណាលោកគ្រូហើយសំណួរនោះនិយាយពីទៅនិយាយពីអតតកអតីតកាលវិញលោកគ្រូពីក្មេងមកខ្ញុំធ្លាប់ដោយថាមានម្ដាយគាត់ឈឺអញ្ចឹងណាលោកគ្រូកាលហ្នឹងខ្ញុំនៅក្មេងប៉ុន្តែអាយុប្រហែលជា13 14ឆ្នាំហើយម៉ែហ្នឹងគាត់ដូចថាគាត់ជឿនៅខាងដូចថាអរៈអីចឹងណាលោកគ្រូហើយគាត់ឈឺរហូតហើយដល់ពេលរកគ្រូទៅគេថាអរៈខុសខាងម្ដាយអីចឹងទៅហើយគាត់អាសាប្រើខ្ញុំហ្នឹងទៅដាក់អរៈហ្នឹងហើយខ្ញុំគាត់ថាក្នុងចិត្តធុញត្រង់ថាវល់វល់ទៅដាក់វល់វល់ទៅដាក់ហើយខ្ញុំក៏អង្កលនោះខ្ញុំដូចថាធុញខ្លាំងខ្ញុំក៏ក្លាហានហ៊ានសួរហ៊ានសួរទៅខាងម្ចាស់ផ្ទះខាងអរៈហ្នឹងខ្ញុំសួរថាគាត់ហ្នឹងត្រូវជាអ្វីឈ្មោះអរៈហ្នឹងហើយទៅពេលក្រោយមកខ្ញុំក៏គាត់ប្រាប់ថាអរៈហ្នឹងគឺអរៈខាងម្ដាយគាត់ហ្នឹងត្រូវជាអ្វីនឹងម៉ែខ្ញុំថាត្រូវជាជីដូនជីតាចុះបើគាត់ជីដូនជីតាហេតុអីបានគាត់ធ្វើម្ដាយខ្ញុំសួរសួរអ្នកដោយថាម្ចាស់ផ្ទះនៅខាងអរៈហ្នឹងណាលោកគ្រូដល់ពេលអញ្ចឹងទៅគាត់ថាគាត់អត់ដឹងដែរបើគេថាខុសគេយកមកដាក់គាត់គ្រាន់តែទទួលទេតែខ្ញុំក៏កាលហ្នឹងក្នុងចិត្តខ្ញុំដូចថាធុញថប់មែនតើខ្ញុំក៏មិនឃើញថាបើជាអរៈខាងជីដូនជីតាមែនមិនគួរមកធ្វើម្ដាយខ្ញុំទេព្រោះថាជីដូនជីតាត្រូវតែស្រឡាញ់កូនចៅឪពុកម្ដាយទាំងអស់គ្នាហ្នឹងត្រូវតែស្រឡាញ់ហើយមកធ្វើធ្វើអីឲ្យហ៊ុនតកើតទុកនឹងកូនចៅក៏កើតទុកគ្រប់គ្នាទាំងអស់អញ្ចឹងហើយខ្ញុំកាលហ្នឹងដូចថាថាឲ្យក្នុងចិត្តមានមន្ទិលថាខ្លួនឯងដូចជាសំដីឆ្លោតមកឃើញកាលហ្នឹងអញ្ចឹងទៅដល់ពេលអញ្ចឹងទៅតាំងពីហ្នឹងមកដូចថាអ្នកម្ដាយខ្ញុំក៏គាត់បានផុតរលត់ទៅហើយណាលោកគ្រូហើយខ្ញុំក៏ឃើញថាចេះតែគិតថាខ្លួនឯងជាចៅមិនអកតញ្ញូមែនបានហ៊ានថាឲ្យថោះអញ្ចឹងបានដូចថាខ្លាចជារឿងអញ្ចឹងទៅធ្វើឲ្យម្ដាយខ្ញុំគាត់ស្លាប់អីយ៉ាងណាណាលោកគ្រូហើយដល់ពេលបានមកស្ដាប់ធម៌លោកគ្រូអញ្ចឹងដោយថាលោកគ្រូបរៀនជាពិសេសដបងខ្ញុំគិតរឿងធម៌អនុមោទអ្នកមោទស័កពីដើមមកអញ្ចឹងខ្ញុំកណានហ្នឹងធ្លាប់យសោយសោថាខ្លួនឯងនៅមកកន្លែងអត់មានអីទីពឹងសំបីតែកំរើកដៃកំរើកអត់បានផងហើយក្រោយមកខ្ញុំហ្នឹងក៏ដោយថាគេប្រាប់ថាមាន
ដូចមាន2នាក់ទៅមកប្រាប់ថាបន្តិចទៀតមាននឹងមកសង្គ្រប់នាងឯងហើយហើយនាងឯងមិនអាចកិច្ចពីដៃមារួចទេពេលនោះខ្ញុំក៏បានគិតក្នុងចិត្តថាអីមាមនុស្សអាក្រក់ហើយបើមាមកសង្គ្រប់យកឯងធ្វើជាអាវុធទៅដូចជាពិបាកដែរអញ្ចឹងខ្ញុំនឹកឃើញកាលនោះខ្ញុំភ័យដែរមិនដឹងថារត់ទៅណាបើរើមិនរួចផងហើយទៅក៏ខ្ញុំក៏គិតថានឹកឃើញធរអ្នកមោតស័កហ្នឹងណាលោកគ្រូហើយកាលនោះម្ដាយខ្ញុំកណាម្ដាយខ្ញុំហ្នឹងគាត់បានសំសិលសំអីដែរគាត់ធ្លាប់សូត្រថ្វាយអង្គព្រះទៅស្ដាប់បានអ្នកមោតស័កហ្នឹងយើងនៅក្មេងៗយើងគាត់សូត្រថ្វាយយើងស្ដាប់អញ្ចឹងណាលោកគ្រូតែក៏បានចេះអ្នកមោតស័កហ្នឹងដល់ក្នុងចិត្តខ្ញុំនៅឃើញថាទោះបីខ្ញុំស្លាប់ក៏ខ្ញុំនៅតែក្នុងចិត្តនៅតែអត់ព្រមនៅក្រោមអំណាចមេដែរនៅក្នុងចិត្តគិតអញ្ចឹងហ្មងហើយទៅក៏ខ្ញុំដេកថាមេធ្វើអីធ្វើបានតែរៀងកាយខ្ញុំឯងខ្ញុំគ្មានកម្លាំងតហើយក្រោយមកខ្ញុំក៏គិតថាសោតធន់នឹងឯងនៅឃើញធន់នឹងដែកសោធន់នឹងរហូតហើយក្រោយមកមាននឹងក៏ដូចថាខឹងនឹងយើងថាយើងនឹងតាមដូចថាតាមចងកម្មចងពីអញ្ចឹងណាលោកគ្រូហើយខ្ញុំតាំងពីនឹងមកវិញខ្ញុំមិនខ្វល់មានរឿងតាមចងកម្មចងពីអីទេមានភ័យឡើងខ្ញុំសោតតែអ្នកមោទស័កអញ្ចឹងលោកគ្រូអញ្ចឹងសូមលោកគ្រូដូចថាជួយបកស្រាយកន្លែងខ្ញុំគិតថាខ្ញុំជាចៃអកតញ្ញូមិនមែនបានខ្ញុំសំដីអញ្ចឹងដាក់អញ្ចឹងណាលោកគ្រូចាអស់បាទដូចមនិចហៅថាអកតញ្ញូដូចមនិចហៅថាអកតញ្ញូអកតញ្ញូជាកូនដែលមិនស្ដាប់ប្រកបឪពុកម្ដាយកូនកតញ្ញូខ្លះក៏អត់ស្ដាប់ដែរម៉ែណាម៉ែណាហើយកូនដែលស្ដាប់ម៉ែអូក៏មិនប្រកបថាកតញ្ញូដែរមែនណាទៅប្រពន្ធមានស្ដាប់ឪណាទៅបួសបាត់អឺខ្ញុំអត់ដឹងដែរហើយនណាហេតុថាព្រះអង្គអកតញ្ញូពាក្យហ្នឹងបើយើងមិនយកមកគិតជើងកាសនាយើងចេះហ្នឹងអានោះខ្ញុំសួរឥឡូវយើងអាចឆ្លើយបានត្រឹមថាកូនកតញ្ញូកូនស្ដាប់ម៉ែស្ដាប់ឪចុះម៉ែឪខ្លះក៏ធ្វើចោលអីហើយកុំហូស៊ីអីធ្វើចោលដូចអញទៅឯកូននោះអត់ស្ដាប់ទៅកាន់សិលកាន់អីវិញអញ្ចឹងទៅអញ្ចឹងកូននោះអកតញ្ញូដែរអឺពីដើមមកគិតអញ្ចឹងប៉ុន្តែជួនកាលខ្ញុំគិតថាតែខ្ញុំអត់មានថានិយាយអីដូចអត់និយាយអីខុសទេព្រោះខ្ញុំចដូនចតាវាត្រូវស្រឡាញ់កូនចៅហើយបើធ្វើឲ្យកូនចៅវាទាំងនេះអត់សួរហ្នឹងឯងអត់សួរហ្នឹងឯងសួរពាក្យអកតញ្ញូអកតញ្ញូដោយលោកគ្រូញីខ្ញុំថាអឺខ្ញុំគ្រាន់តែថាពីដើមមកខ្ញុំគិតថាបើកូនកតញ្ញូត្រូវគោរពស្ដាប់តាមគាត់ម៉ែឪអញ្ចឹងណាលោកគ្រូហ្នឹងហើយឧទាហរណ៍ឪប្រើឲ្យទៅស្លាប់គេហើយឪអត់ហើយកូននឹងអត់ទៅអកតញ្ញូដែរអត់ទេលោកគ្រូមិនបានអត់គេថាស្ដាប់ហេតុស្ដាប់តាមព្រោះថាសម្រាប់គេខ្ញុំដឹងថា
និយាយចំទៅវាដូចពីដើមមកខ្ញុំអត់ស្គាល់ធម៌ឯងប៉ុន្តែខ្ញុំថាអត់ត្រឹមត្រូវបាទឥឡូវខ្ញុំឲ្យចម្លើយហើយខ្ញុំទាញប្រយោជន៍នៃការរៀនអភិធម្មល្អយ៉ាងម៉េចពេលយើងរៀនអភិធម្មស្គាល់ល្អធម៌ទៅអត់និយាយច្រើនទេកាលណានិយាយពាក្យថាកតញ្ញូមួយអង្គធម៌ស្អីគេគឺបញ្ញាបញ្ញាអញ្ចឹងបញ្ញានឹងវាស្គាល់ហេតុល្អឬអាក្រក់ដែលត្រូវធ្វើអញ្ចឹងណាយល់ទេយល់លោកគ្រូឧទាហរណ៍ថាម៉ែឪគាត់ធ្វើយ៉ាងម៉េចរឿងរបស់គាត់ប៉ុន្តែកតបកិច្ចជាកូនគួរចិញ្ចឹមគួរថែគាត់អាហ្នឹងធៀបកតញ្ញូនេះវាឲ្យគិតយ៉ាងវាឲ្យគិតមើលការងារណាដែលគួរធ្វើការងារណាដែលមិនគួរធ្វើចា៎គ្រូអាហ្នឹងបានមកពីណាបានមកពីច្បាស់អភិធម្មច្បាស់អភិធម្មអភិធម្មកុំខ្លាចទៅរៀនពីជីវិតយើងហ្នឹងប៉ុន្តែយើងហៅអភិធម្មទៅនៅលើមេឃទៅរៀនខ្លាចឈួតឯណាអោដល់អកតញ្ញូហ្នឹងស្អីគេបើយើងប្រែប្រែថាមិនស្ដាប់ប្រកបទៀតហ៎ទេអ្នកមិនស្ដាប់ខ្លះក៏កតញ្ញូដែរឧទាហរណ៍ដូចព្រះសម្មាសម្ពុទ្ធបីដាខាត់មកទៅវោះទេមែនទេហើយបីដាធ្វើអីខ្លះដើម្បីហាមកសាងប្រាសាទ3រដូវក្តៅរដូវរំហើយរដូវភ្លៀងហើយឲ្យស្រីស្រីចោមរោមហើយបើចេញដើរម្ដងម្ដងឲ្យគេសម្អាតផ្លូវឲ្យមនុស្សចាស់ចាស់ចេញអស់ឲ្យឃើញតែក្មេងៗហ្នឹងដើម្បីកុំឲ្យទៅបួសហ៎ទីពុតព្រះអង្គលោកទៅបួសទៀតមកពីណាថាព្រះអង្គអកតញ្ញូខ្លះព្រោះព្រះអង្គមើលឃើញប្រយោជន៍ល្អជាងនឹងអញ្ចឹងបានកូនមាន3ហើយទី1អនុជាតបុត្របុត្រដែលគោរពតាមដំបូន្មានឪពុកម្ដាយនេះយើងជាប់អាហ្នឹងបាត់យើងច្រឡំប៉ុន្តែគោរពតាមទៅដំបូន្មានដែលល្អទេបច្ចៈច្បាស់ទល់ទៅដំបូន្មាននោះល្អអញ្ចឹងណាមិនអាក្រក់ក៏ធ្វើតាមដែរហើយថាអនុជាតបុត្រនោះទេមែនទេចាំបានទេហ្នឹងហើយអោផឹកស្រាអីដើម្បីតបស្នងអោត្រូវតែផឹកស្រាដែរមិនអញ្ចឹងទេហ្នឹងហើយក្នុងន័យថាបើឪពុកម្ដាយនឹងក៏ធ្លាប់ធ្វើទានក៏ធ្លាប់រសាសិលក៏ធ្លាប់បំរើឪពុកម្ដាយរបស់គាត់អញ្ចឹងមើលគំរូល្អល្អបន្តនូវសកម្មភាពល្អល្អពីឪពុកម្ដាយនឹងតទៅទៀតអាហ្នឹងឯងហៅថាអនុជាតបុត្របុត្រដែលមិនធ្វើឲ្យត្រកូលអន្តរាយចាំបានទេបន្តវាមានកូនអស់ចាមួយទៀតកូននឹងមិនធ្វើតាមម៉ែតាមអ៊ំសោះទៅជាកូនល្អលេខមួយមានណាកូនល្អលេខមួយឧទាហរណ៍កូនផឹកអពុកផឹកស្រាអ៊ូបនួតែកូនគិតថានឹងអត់ល្អអត់ផឹកនេះហៅថាកូនល្អជាងឪទៅជាអតិជាតបុត្រអង្កាលពីឪនឹងមានប្រពន្ធមានអីហើយទៅដើមមានស្រីអញ្ញាអញ្ញៃនំទុកនំប្របាក់ដល់ម៉ែដល់កូនយំសោកមកវៃវៃដំច្រំធាក់យោជាគំរូមិនល្អដាក់ក្នុងចិត្តថាពេលអញមានប្រពន្ធអញអត់ធ្វើចឹងទេធ្វើឲ្យល្អជាងឪមើលមានធ្វើតាមឪណាមែនទេឧទាហរណ៍ថាមានប្តីមានស្រីណាណៃទៀតមានកូនចង់បរៀនកូនឲ្យដើរតាមឪដែរចឹងពាក្យមួយមួយយើងរៀនទៅឃ្លាមកយល់ទេជួនកាលយើងនិយាយពាក្យកតញ្ញូអកតញ្ញូតែយើងអត់រៀនលំអិតយើងចាប់យកន័យខុស
ហើយយើងខ្លាចអត់ធ្វើតាមអញ្ចឹងតិចខ្ញុំបាបទៅណែអាចអត់ធ្វើតាមខ្លះបុណ្យណាយល់ទេអាចវានិច្ឆ័យបានខ្លះខ្លះនៅហ្នឹងហើយហ្នឹងហើយហ្នឹងហើយអពុកដៃជឿអរិយអ្នកតាញាអញ្ញៃដល់រៀនធัวទៅធัวកើតពីហេតុមានកម្មមានផលមានចាំបាច់ធ្វើតាមឪតាមម៉ែអីទៀតបើយល់ច្បាស់ហើយមែនទេព្រះសារីបុត្រលឺហីព្រះសារីបុត្របុត្ររបស់នាងសារីទៅស្ដាប់ធัวជ្រះថ្លាបួសអត់ប្រាប់ម៉ែផងលោតម៉ែខឹងម៉ាយុះម៉ែព្រះសារីបុត្រខឹងព្រះសារីបុត្រម៉ាយុះមិនខឹងតែព្រះសារីបុត្រឯងឃើញលោកណាទៅបិណ្ឌបាតខឹងទាំងអស់តែពួកលោកទាំងអស់នឹងយកកូនអញទៅបួសម្ដាយព្រះសារីបុត្រចឹងហ៎សួរថាយើងអាចនិយាយថាព្រះសារីបុត្រអកន្តយុបានទេអត់ទេព្រោះអត់មានបំផ្លាញម៉ែនឹងទេអត់ទេចេះតែនឹករកឧបាយតែពេលណានោះអាចក៏យល់ម៉ែបាននៅតែគិតម៉ែនៅតែក្នុងចិត្តរហូតលោកដល់ថ្ងៃលោកត្រូវបរិណិព្វានលោកទៅបរិណិព្វាននៅបន្ទប់ដែលលោកកើតនឹងដើម្បីដឹកនាំម្ដាយឲ្យបានយល់ត្រូវឃើញទេមនុស្សអស្ចារ្យជឿការច្រើនណាស់ធ្វើរឿងអីមួយដែលមនុស្សសាមញ្ញគិតថាវាមិនកើតប៉ិនមនុស្សខ្លះធ្វើនោះមើលវាមិនកើតគឺមិនកើតរហូតម៉េចហ្នឹងអញ្ចឹងយល់បានទេវាអត់សំខាន់ថាស្របឬមិនស្របទេត្រូវសំខាន់មើលថាត្រូវឬមិនត្រូវអញ្ចឹងណាអានឹងបានងាយអញ្ចឹងហ្នឹងហើយមើលខ្ញុំមើលគេជេរខ្ញុំច្រើនមានលឺឯងពីមុនមានលឺឯងមានលឺតាម Facebook ឯងមានលឺតាម YouTube ឯងឯងនៅខ្ញុំនៅញឹមចេញឯងគេថាមុខក្រាស់អានឹងរឿងគេថាសំខាន់ខ្ញុំមើលតែសិលឯងខ្ញុំមើលតែច្បាប់ឯងតែมันខុសច្បាប់តែมันខុសសិលខ្ញុំទៅទៀតឯងចង់ជេរនិយាយទៅខ្ញុំដេកឯងចប់មែនទេបាទសាធុបាទហើយសួរបាទអរេបាទជំទួយពលណូសួរទេអឺដូចទៅ100ថ្ងៃណាតតមានកម្មវិធី100ថ្ងៃណាយើងចេញទៅពិសាបាទអញ្ចឹងសូមមានសំណួរបន្តបាទណាបងប្អូនក៏បានពីបាទនឹងគុណណាក្រាបស្វាគមន៍គុណទៅជាលោកគ្រូហើយនឹងអង្គកម្មវិធីទាំងមូលជាទីគោរពណាអឺខ្ញុំមានសំណួរដោយសារខ្ញុំជាអ្នកលោកជីឆ្នាំកសកម្មនេះបាទប៉ុន្តែគឺខ្ញុំអត់លោកឆ្នាំ7ឬមួយឆ្នាំសម្រាប់ផាត់អត់ទេណាបាទប៉ុន្តែនៅពេលដែលអតិជនសួរមកថាមានឆ្នាំផាត់អត់អាហ្នឹងទី1ទី2គាត់ខុសមកទៅ
ថាត្រូវដូចជាចន្ទទីគាត់នឹងមានបញ្ហាសត្វអត់ដែរណាហើយយើងគួរតែដោះស្រាយបែបណានេះបាទបាទដើម្បីកុំឲ្យមានទោសនេះបាទតាមបានបាទខ្ញុំជាអ្នកដឹកឆ្នាំជីឆ្នាំកសកម្មកំពលក៏ដូចជាឆ្នាំជំងឺលើស្រូវលើចន្ទទីហើយប៉ុន្តែអត់លុបឆ្នាំពុលទេណាបាទប៉ុន្តែនៅពេលដែលអតិជនសួររកណាបាទតើខ្ញុំគួរឆ្លើយបែបណានឹងទី1ទី2ក្នុងករណីគាត់បង្ហាញស្រូវគាត់នឹងចូលសត្វអត់ចូលហៅថាអាប្រគួតសត្វអត់នឹងតែខ្ញុំគួរទៅដោះស្រាយបែបណាដើម្បីកុំឲ្យមានទុកនេះបាទនឹងទី1ទី2អឺអ្នកធ្វើស្រែធ្វើចន្ទទីភាគច្រើនគឺមានសត្វអត់ហើយណាបាទអញ្ចឹងតើគាត់តើគាត់គួរទៅដោះស្រាយបែបណាដើម្បីកុំឲ្យមានសត្វអត់បើបាញ់ទៅបាទណាបើសិនថាអត់បាញ់វាចូលស៊ីអស់នេះបាទអើនៅមិនបាច់ឬមួយថាអ្នកធ្វើប្រែធ្វើត្រូវត្រូវនឹងដើម្បីតែប្រកបអាជីពការងារបានឬមួយវាមិនអើនៅលោកគ្រូចាំជួយបំភ្លឺតិចផងបាទអឺយើងត្រូវយល់ពីបាបឲ្យច្បាស់ពាក្យបាបមិនមែនទល់តែធ្វើស្រែបានបាបទេលំចាស់អត់ធ្វើស្រែក៏មានបាបដែរហើយសួរលោកខ្ញុំថាគេលោលោកបកាយមកយកមីក្រូទៅប្រគេនលោកមិញគាត់ខ្វល់ថាធ្វើស្រែបាញ់នេះបាញ់នោះទៅវាបាបលោកសួរអ្នកអត់ធ្វើស្រែមានបាបអត់មានឆ្លើយមែនណាបើមានពេលខ្លះចិត្តក៏ត្រូវលើកលួចស្លាញ់ខ្លួនគេអានោះក៏បាបដែរយល់ទេបើអើបាបណាស់ញាតិញោមពេលខ្លះយើងគង់គិតថាឯងត្រូវធ្វើស្រែបំបាបពេលខ្លះចិត្តអកុសលយើងគិតគាត់ថាចិត្តគិតមិនល្អពេលខ្លះមិនមែនថាយើងល្អទេមិនទេញាតិញោមថាឯងដាក់មុខពីចាត់ចិត្តល្អរហូតមិនមែនទេគឺថាចិត្តយើងគិតត្រាច់ទៅណាទៅជាប់ចិត្តទៅបាទយល់ទេយល់បាទពេលខ្លះអ្នកមោះអប់រំចិត្តបានល្អគិតយូរទៅបដិខិតក្នុងថ្នាក់បាទចឹងចិត្តអ្នកមោះក៏បានដែរអឺទាំងលំចាស់ទទួលស្គាល់ហើយថាបាបមិនមែនអស់ព្រោះអត់ធ្វើស្រែទេបាបបាបយើងហៅពាក្យទូទៅក្នុងប្រសូតងាយស្ដាប់ប៉ុន្តែពាក្យដើមដែលត្រូវសិក្សានឹងហៅថាអកុសលអញ្ចឹងណាអកុសលគ្រាន់តែបញ្ចេញទៅតាមទ្វាទៅតាមអារម្មណ៍ហើយខ្ញុំយល់បងអូនសួរនឹងខ្វល់ថាអឺយើងអត់លក់ឆ្នាំពុលទេណាប៉ុន្តែមិនលក់មែនបើអ្នកទិញមកសួរបើខ្ញុំចង់ទិញវាទៅទិញនៅណាអញ្ចឹងហ្នឹងហើយឆ្លើយថាម៉េចទៅហ្នឹងបាទហើយឆ្លើយនឹងចង់ទៅរួចខ្លួនមែនណាពួកយើងដឹងហើយថាបើទោះជាគាត់មិនសួរយើង
ក៏គាត់គង់តែទិញដែរបើទោះជាយើងមិនប្រាប់ក៏គាត់អាចទៅរកកន្លែងផ្សេងដែរហ្នឹងហើយអញ្ចឹងមានកន្លែងខ្លះមិនបាច់ប្រាប់ត្រង់ក៏បានសម័យបច្ចុប្បន្ននេះងាយទេសើចទៅ Google ដឹងណាសូម្បីតែយើងប្រាប់កន្លែងក៏មិនឈ្មោះថាចូលរួមដែរដល់យើងកំណត់ដឹងថាបើទោះជាយើងអត់ប្រាប់ក៏គាត់ទៅទិញដែរអញ្ចឹងអញ្ចឹងយើងគ្រាន់តែកំណត់ថាយើងគ្រាន់តែប្រាប់នៅអ្វីដែលគេចង់ដឹងអញ្ចឹងទិញហត់រឿងរបស់គេវាអត់មានចូលរួមសម្រាប់សត្វទេឧទាហរណ៍ថាចៅចង់ទៅប្លន់ផ្ទះណាមួយអញ្ចឹងគេសួរថាទៅរកផ្ទះឈ្មោះនេះឈ្មោះនេះនៅតាណាយើងប្រាប់ផ្ទះនោះទៅនោះតែយើងមិនសម្រាប់ប្រាប់ឲ្យគេទៅសម្រាប់ទេគឺគេយើងតាំងចិត្តក្រណែប្រាប់ផ្លូវឲ្យគេទៅដល់ហ្នឹងតែប៉ុណ្ណឹងអញ្ចឹងនៅមើលអចេតនារបស់យើងហ្នឹងប្រាប់ឈ្មោះហាងក៏អត់ខុសដែរមិនឈ្មោះថាយើងចូលរួមសម្រាប់ទេហ្នឹងហើយតែបើសិនជាមនុស្សស្និទ្ធស្នាលយើងអាចនិយាយបានផងទៅអាចរកវិធីផ្សេងក្រៅពីទិញឆ្នាំទៅបាញ់បានអត់អីនិយាយចឹងខ្លះទៅហើយបើមិននិយាយក៏បានដែរតែយើងដឹងថាទោះយើងមិនប្រាប់ក៏គេទៅរកទៅតែឃើញដែរគ្រាន់ថាបើយើងប្រាប់ទៅរកឆាប់ឃើញបន្តិចតែប៉ុណ្ណឹងមែនទេគិតទេថាបើយើងមិនប្រាប់គេអត់ទិញបើសិនជាយើងអត់ប្រាប់ឬក៏យើងកុហកគេអត់ទិញមិនទេព្រោះបំណងគេទៅទិញហើយយល់ទេហ្នឹងហើយហើយមួយទៀតឥឡូវស្រូវគេកើតបញ្ហាមកសួរយើងទៀតណាត្រូវធ្វើម៉េចឲ្យសัตว์មកស៊ីហ៎សួរយើងយើងត្រូវធ្វើម៉េចមានពេលខ្លះយើងមិនបាច់ឆ្លើយយើងថាមានសួរក្រសួងកសិកម្មអាហ្នឹងកន្លែងទៅសួរកន្លែងហ្នឹងយើងអត់បានប្រាប់ឲ្យទៅសម្លាប់ទេបើចង់ដឹងរឿងហ្នឹងមានសួរខាងកសិកម្មមិនច្បាស់ប៉ុណ្ណឹងហ៎បានទេយើងមិនមែនប្រាប់ឲ្យគេទៅសម្លាប់ណាទោះបីយើងប្រាប់មិនប្រាប់ថាត្រូវធ្វើយ៉ាងនេះយ៉ាងនោះគាត់រកឧបាយធ្វើទៅល្បានហ្នឹងតែសំខាន់គឺចេតនាយើងគ្រាន់តែប្រាប់នៅក្នុងសំណួរដែលគេចង់ដឹងប៉ុណ្ណោះតែមិនរីករាយនៅក្នុងការដែលគេទៅសម្លាប់ទេយល់ទេហ្នឹងហើយមិនទៀតសំខាន់ក្នុងករណីថាគាត់ថាទៅទិញនៅណាបាទគាត់ទៅទិញនៅណាបាទអឺគាត់សួរទៀតថាជលគ្រូទៅទិញនៅណាយើងប្រាប់ថាទៅដេប៉ូទៅអាហ្នឹងវាមិនដែរហើយគេក៏សួរទៀតថាយើងកុំយើងត្រូវប្រើពាក្យឲ្យទៅទិញឲ្យទៅទិញដូចប្រើទៅទិញត្រូវប្រើកัปពយៈពាក្យថាអ្នកផងគេចង់បានឆ្នាំហ្នឹងគេតែងទៅទិញនៅនោះបាទហេអត់ប្រើឲ្យទៅទិញទេបាទណាបើគេចង់បានអាហ្នឹងគេតែងទៅនៅនោះសូម្បីមនុស្សខ្លះគេចង់ទៅលេងស្រីឧទាហរណ៍អញ្ចឹងណាបាទហ្នឹងហើយឧទាហរណ៍វាមានកន្លែងគេរស់ស៊ីអញ្ចឹងណាបាទណាគេចង់ធ្វើអញ្ចឹងគេទៅណាអេខ្ញុំដឹងតែខ្ញុំមិនដើរទៅប៉ិនបើអ្នកផងចង់ទៅគេតែងតែទៅទៅនោះអានោះរឿងរបស់គេនោះយល់ទេបាទបាទអត់ពាក់ប៉ុនការប្រើទេឃើញទេតើតូននឹងការប្រាប់ហ្នឹងហើយវាគ្រាន់តែនិយាយជាច្បាប់ទូទៅបាទបាទហ្នឹងហើយជាទូទៅអត់បញ្ជាទេអត់ប្រើទេបាទគ្រូក៏តកតងនឹងអ្នកធ្វើស្រែធ្វើស្រូវដែលបាញ់ថ្នាំសម្អាត
សត្វអត់អីជាផ្សេងដូចម៉ែថ្មីខ្ញុំអីគឺគាត់ត្រូវតបាញ់ហើយតែយើងមានវិធីថាបែបណាក្នុងការទៅវិយលគាត់អញ្ចឹងអឺខ្ញុំវាមិនមែនជាអ្នកកសិកម្មតែធ្លាប់លឺខ្លះខ្លះដែរដូចជាមានអាជីគេហៅជីស្អីជីធម្មជាតិល្មិចនោះបាញ់ឲ្យការពារស្រូវឲ្យមិនឲ្យសត្វស៊ីទៅទៀតវាមានជាតិល្វីងផងអីផងអីសត្វហ្នឹងវាអត់ស៊ីអាម៉េចនេះគ្រូពេទ្យបាត់ដឹងតែមីក្រូអឺចង់បន្ថែមបន្តិចថាអឺខ្ញុំធ្លាប់មិនមែនខ្ញុំធ្លាប់ទេខ្ញុំអ្នកដាំដំណាំដាំអីដែរអញ្ចឹងណាអញ្ចឹងពេលដែលខ្ញុំបាញ់ថ្នាំដែរបាញ់ដូចគ្នាក៏ប៉ុន្តែខ្ញុំបាញ់កំណត់ថាបាញ់ដើម្បីការពារមិនមែនបាញ់ដើម្បីសម្លាប់ទេអឺប្រសិនបើយើងបាញ់ជាវិធីសាស្ត្ររបស់ខ្ញុំគឺយើងបាញ់នៅពេលណាដែលវាអត់មកស៊ីជាទូទៅខ្ញុំដាំដំណាំមួយចំនួនវាសត្វហ្នឹងវាមកស៊ីពេលយប់អញ្ចឹងពេលដែលសត្វមកស៊ីពេលយប់យើងបាញ់ពេលថ្ងៃអញ្ចឹងក្នុងចិត្តរបស់យើងយើងអត់មានចេតនាសម្លាប់សត្វហ្នឹងទេគ្រាន់តែយើងមានកំណត់ដឹងថាត្រឹមតែបាញ់ការពារប៉ុណ្ណោះអញ្ចឹងខ្ញុំក៏ខ្ញុំធ្វើជាការដែរខ្ញុំកាន់គួរយន្តដែរអញ្ចឹងហើយខ្ញុំជួដីយើងដឹងហើយថាកន្លែងណាក៏មានសត្វដែរចុះពេលយើងជួទៅចំអីក៏ប៉ុន្តែចិត្តរបស់យើងកំណត់ថាជួត្រឹមតែដីប៉ុណ្ណោះដើម្បីដាំដំណាំចិញ្ចឹមជីវិតយើងក៏ប៉ុន្តែយើងមិនមានបំណងណាមួយដែលសម្រាប់សត្វនៅក្នុងដីនោះទេអញ្ចឹងយើងអត់មានចិត្តផងឯងអញ្ចឹងយើងមិនមានដាច់បាណាតិបាទេព្រោះបាណាតិបាមានអង្គដល់តែ5កាលណាមិនគ្រប់អង្គណាមួយវាអត់មានដាច់បាណាតិបាទេហើយបើសិនមកយើងកំណត់ដឹងថាបាញ់ត្រឹមតែការពីហើយភ្ជួរត្រឹមតែភ្ជួរដីប៉ុណ្ណោះអញ្ចឹងខ្ញុំគិតថាមិនដាច់សិលទេអញ្ចឹងសូមលោកគ្រូជួយបន្ថែមចំណុចហ្នឹងបាទដើម្បីដោះស្រាយបញ្ហាផ្លូវចិត្តនៅតែត្រូវសិក្សាពីចិត្តចឹងត្រូវតែសិក្សាពីចិត្តប្រាប់ឧបាយហើយក៏ដោយតែបើយើងតាមដានចិត្តមិនទាន់វានៅតែខ្វល់ហើយនៅពេលដែលយើងយល់ពីវាយើងអត់សូវខ្លាចពេកទេតែយើងដឹងថាដំណើររបស់យើងនឹងជាដំណើរពុទ្ធជនពុទ្ធជនហ្នឹងគឺអ្នកនៅក្នុងសង្សារវដ្តដូចជាទឹកដូចជាភក់ចឹងរឿងសំខាន់មិនមែនថាក្រាន់តយល់ឯងត្រូវធ្វើជីវិតនឹងឲ្យ clean ឲ្យស្អាតកុំឲ្យមានបាបសោះអត់ព្រួយទេតែក្រាន់តឲ្យដឹងថាចិត្តដែលកើតឡើងនេះជាចិត្តអីហើយនឹងតែរឿងដែលត្រូវដឹងដំបូងណាហ្នឹងហើយដូចអ្នកនៅក្នុងភួកអញ្ចឹងរឿងដំបូងកុំតន់ចង់ដឹងថាទៅណាឲ្យរួចពីភួកគឺត្រូវតែដឹងថាខ្លួនឯងនៅក្នុងភួកសិនអញ្ចឹងនៅពេលដែលយើងដឹងថាខ្លួនយើងនៅក្នុងភក់វាប្រឡាក់ភក់យើងអត់ចង់ប្រឡាក់ភក់ទេទេដើម្បីកុំឲ្យប្រឡាក់ភក់តទៅទៀតมันអាចមិនប្រឡាក់ភ្លាមទេគឺត្រូវដើរទៅរោច្រាំងអញ្ចឹងនៅពេលដែលដើរទៅនឹងมันអាចស្ងួតភ្លាមទេអញ្ចឹងអាចបានជានៅក្នុងកិច្ចបដិបត្តិនៅក្នុងចិត្តានុបស្សនាសតិប្បដ្ឋានទោះចិត្តជាកុសលក៏ដឹងច្បាស់ថាចិត្តជាកុសលចិត្តជាអកុសលក៏ដឹងច្បាស់ថាជាចិត្តអកុសលសាររាល់កុសលនិងអកុសលទាំងអស់នោះសុទ្ធតែជាអារម្មណ៍របស់កិច្ចប្រតិបត្តិនៅក្នុងជីវិតប្រចាំថ្ងៃព្រោះឧបាយអាចនិយាយបាននៅក្នុងករណីខ្លះប៉ុន្តែនៅពេលដែលវារឿងផ្សេងពីនឹងកើតឡើងទៀតហាក់ដូចជាមិនមានឧបាយម្ដងទៀតប៉ុ
ន្តែបើសិនជាយើងយល់ទីចិត្តនឹងឲ្យបានច្បាស់ហើយសិក្សាកម្មបទសិក្សាអង្គឲ្យបានច្បាស់ទៅហើយរៀនរស់ជាមួយនឹងបច្ចុប្បន្ននឹងដំណើរជីវិតរបស់យើងនឹងមិនសូវមានសម្ពាធទេបាទជាដំបូងខ្ញុំសូមកាត់ថ្លែងបង្គំព្រះសង្ឃគ្រប់ព្រះអង្គនិងគោរពជ្រាបសួរលោកគ្រូនិងពុកម៉ែបងប្អូនទាំងអស់គ្នានៅទីនេះខ្ញុំមានសំណួរចង់សួរលោកគ្រូថាតើមានវិធីសាស្ត្រអ្វីខ្លះដើម្បីរងាប់សេចក្តីខឹងព្រោះអីដឹងតការខឹងវាអាចនឹងឆាវឆាវធ្វើអ្វីខុសមួយអីអញ្ចឹងចង់ដឹងពីវិធីសាស្ត្រតើធ្វើម៉េចដើម្បីកុំឲ្យខឹងកើតឡើងលោកគ្រូបាទអានោះហ្នឹងឧទាហរណ៍យើងស្រឡាញ់មុខស្អាតមែនទេចង់បានមុខស្អាតទេចង់និយាយត្រង់ណាចង់ហ្នឹងហើយអញ្ចឹងដើម្បីឲ្យដឹងថាមុខយើងស្អាតឬអត់ដើម្បីឲ្យឃើញមុខយើងថាស្អាតឬអត់ត្រូវធ្វើម៉េចត្រូវឆ្លុះកញ្ចក់មើលត្រូវឯងហ្នឹងហើយកុំភ្លេចឆ្លុះកញ្ចក់ចុះបើឆ្លុះកញ្ចក់ឲ្យឃើញមុខប្រឡាក់ម្ដុំហ៊ានដើរកាត់ផ្សារទេអត់ត្រូវធ្វើម៉េចត្រូវលាងមុខចេញត្រូវហ៎ដូចគ្នាក្នុងចិត្តដូចគ្នាដែរត្រូវយកកញ្ចក់មកឆ្លោះចិត្តដោយផ្ដើមការសិក្សាពីចិត្តនិងចម្រើនសតិដែលសតិនោះដូចជាកញ្ចក់ដែលឆ្លោះមើលចិត្តអញ្ចឹងអញ្ចឹងត្រូវរៀនពីចិត្តហ្នឹងដូចយើងបើកកញ្ចក់មើលមុខអញ្ចឹងយើងចង់ឲ្យចិត្តយើងស្ងប់យើងចង់កុំឲ្យចិត្តខឹងក៏ប៉ុន្តែយើងអត់ដែររៀនពីវាដល់អត់ដែររៀនពីវាយើងគ្រប់គ្រងវាអត់កើតទេអញ្ចឹងណាណ៎អញ្ចឹងកុំភ្លេចរៀនពីវាទៅគ្រប់គ្រងវាបានស្អីក៏ដោយចង់ជិះកង់រៀនពីកង់ចង់ជិះគោរៀនពីគោចង់បើកឡានរៀនពីឡានហើយរៀនចង់បើកតម្រៃទៅរៀនជិះសេះក៏វាអត់ត្រូវដែរមែនទេចា៎ហ្នឹងហើយកុំភ្លេចរៀនពីចិត្តចា៎ហើយរៀនពីចិត្តរៀនអីគេគឺរៀនពីខ្លួនឯងពីខ្លួនឯងរៀនពីខ្លួនឯងរៀនអីគេរៀនអភិធម្មហើយកុំខ្លាចអត់ខ្លាចទេគេរៀនឲ្យបាត់ឈួតមិនមែនរៀនឲ្យឈួតទេហ្នឹងហើយហើយមានហើយនៅក្នុង YouTube នៅមានយុបមិញមានវីដេអូ live ក្មេងមួយរៀនអភិធម្មតាំងពីអាយុ15ឥឡូវគាត់អាយុ20ហើយហើយចិត្តចិត្តសក្ដិរូបគាត់ចេះច្រើនឥឡូវហ្នឹងហើយគាត់រៀនភាសាអង់គ្លេសបានល្អគាត់ជួយបកប្រែពីសភៅខ្ញុំសរសេរទៅជាអង់គ្លេសទៀតសភៅធរហ្នឹងអត់ឈួតទេកាន់តែរៀនកាន់តែឆ្លាតចា៎ហ្នឹងហើយចាស់ចាស់យើងឲ្យតិន្ន័យខុសតែរៀនធัวពីក្មេងឆ្កួតរៀនឆ្កួតមកពីរៀនមិនត្រូវផ្លូវរៀនស្អីក៏ដោយតែរៀនខុសផ្លូវឆ្កួតហើយអញ្ចឹងតែរៀនខុសផ្លូវឆ្កួតហើយណ៎អញ្ចឹងកុំភ្លេចរៀនពីចិត្តហើយភាសាបច្ចេកទេសហៅថារៀនអភិធម្មរៀនអភិធម្មមិនមែនរៀនស្អីទេគឺរៀនពីចាប់យើងនឹងឯងហ្នឹងចឹងអរគុណលោកគ្រូបាទសាធុអឺជាដំបូងនេះខ្ញុំសូមគោរពដល់ព្រះសង្ឃគ្រប់ព្រះអង្គលោកយាយលោកតានិងអង្គពុំមិញទាំងអស់ក្នុងលោកគ្រូនេះខ្ញុំមានសំណួរចង់សួរទៅកាន់លោកគ្រូថាហេតុអ្វីបានជាយុគគេត្រូវប្រារព្ធពិធីបុណ្យ7ថ្ងៃនិងបុណ្យ100ថ្ងៃដើម្បីឧទ្ទិសទៅដល់អ្នកស្លាប់តាអ្នកស្លាប់ហ្នឹងនៅពេលដែលគេបានប្រារព្ធពិធីទាំងអស់ហ្នឹងអាចទទួលបានដែរឬទេអត់ដឹងទេអឺឧទាហរណ៍នៅពេលមួយឧទាហរណ៍អមនុស្សដែលយើងអាចហៅម្យ៉ាងទីថាខ្មោចឧទាហរណ៍មកបញ្យលសពថាចង់បានរបស់នេះរបស់នោះឬចង់ហូបពិសាអ្វីមួយនៅពេលដែលប
បងប្អូនឬក៏កូនចៅបានផ្សាយទៅតើរបស់ទាំងអស់នោះអាចទៅដល់អ្នកដែលបានស្លាប់នោះដែរទេអត់ដឹងទេអត់ដែលមានលេខតំណតំណងមួយពួកហ្នឹងសោះឥឡូវឲ្យជាចម្លើយខ្លះឆ្លើយងាយងាយថាជនជាតិណាក៏មានវប្បធម៌ប្រពៃណីដែរអញ្ចឹងណាអឺបុណ្យ7ថ្ងៃបើយើងធ្វើមិនឲ្យខុសក៏បានឲ្យទៅជាប្រពៃណីឲ្យទៅជាទម្លាប់ថាជាធម្មតាក្រោយពេលស្លាប់7ថ្ងៃគេតែងតែជួបជុំធ្វើបុណ្យឧទ្ទិសកុសលចំពោះអ្នកស្លាប់ហ្នឹងហើយប៉ុន្តែមិនមែនមានន័យថាខុសពី7ថ្ងៃធ្វើមិនកើតនោះទេឧទាហរណ៍ដូចយើងនៅរស់ខែចូលឆ្នាំយើងតែងតែយកនំនែកចេកអំពៅខោអាវទៅជូនឪពុកម្ដាយយើងដែលនៅរស់មែនទេគេធ្វើអញ្ចឹងមែនទេប៉ុន្តែមិនមែនមានន័យថាទាល់តែចូលឆ្នាំទើបគាត់ចេះហូបនោះទេមែនមែននិយាយថាអូចូលឆ្នាំអញ្ចឹងទៅយើងយកកាត់សម្លៀកបំពាក់អីអីទៅជូនម៉ែឪមិនអញ្ចឹងពេលនៃខ្មែរយើងណាណាងូតទឹកឲ្យគាត់អញ្ចឹងទៅហ្នឹងហើយឬក៏ថ្វាយសង្គមជូនលុយជូនកាក់គាត់អញ្ចឹងទៅប៉ិនសួរថាចុះបើឲ្យលុយគាត់ខុសពីចូលឆ្នាំបានទេបានទេហើយបើជូនខោអាវគាត់ខុសពីពេលចូលឆ្នាំបានទេដូចគ្នា7ថ្ងៃវាគ្រាន់តែជាប្រពៃណីទម្លាប់អញ្ចឹងវាគ្រាន់តែជាទម្លាប់ទេវាមិនមែនថាអឺ7ថ្ងៃបានខ្មោចដឹងខ្លួនមិនអញ្ចឹងទេណាហ្នឹងជាជំនឿដែលផ្ដាស់អញ្ចឹងយល់ទេណា100ថ្ងៃអញ្ចឹងដែរអឺមូលហេតុដែលយើងដាក់ដល់ទៅ7ថ្ងៃជាធម្មតានៅពេលដែលមានមនុស្សស្លាប់អ្នកខ្លះនៅឆ្ងាយមកពេលនឹងអត់តាន់ជូកាលអញ្ចឹងទៅពេលនឹងអត់តាន់ចាំ7ថ្ងៃតែមកទៅបើចាំជុំគ្នាបើយើងថាធ្វើរាល់ថ្ងៃវានៅតែរតិតរតោតវាអត់ជុំគ្នាដល់ពេលទៅជាទម្លាប់វាទៅជាប្រពៃណីទៅឲ្យតែមានអ្នកស្លាប់ញាតស្លាប់អញ្ចឹងកំណត់ឲ្យ7ថ្ងៃហ្នឹងទៅជុំគ្នាបណ្ដោះអាហ្នឹងប្រយោជន៍របស់វាគឺប្រយោជន៍ជុំគ្នាយល់ទេណាប៉ុន្តែបើយើងថាថ្ងៃណាក៏បានថ្ងៃណាក៏បានអាខ្លះទៅថ្ងៃទី3អាខ្លះទៅថ្ងៃទី4អាខ្លះទៅថ្ងៃទី5វាអត់ជុំគ្នាចាប់បានទេអញ្ចឹងហ្នឹងហើយអញ្ចឹងវាទៅជាទម្លាប់ហ្នឹងប្រយោជន៍ល្អហ្នឹងគឺត្រង់ដែលថាសម្រាប់សាច់ញាតិហ្នឹងមិនបាច់ហៅទេគឺថាដឹងថាយើងមានសាច់ញាតិស្លាប់ហ្នឹង7ថ្ងៃគឺត្រូវតែទៅតែមកចាប់បានទេហ្នឹងហើយហើយរឿងបានឬមិនបាននោះវាហួសវិស័យដែលយើងដឹងអញ្ចឹងហើយបាននៅក្នុងហ្នឹងហៅថាបរលោកអ្នកដែលស្លាប់ទៅហើយហៅថាបរលោកបរលោកឬក៏បរលោកមានថាលោកដតីមិនមែនលោកមួយយើងទេនឹងប៉ុន្តែតាមអាស្រ័យការសំដែងរបស់ពុទ្ធបងព្រះអង្គបង្រៀនឲ្យយើងធ្វើធតកណានុបទានមានន័យថាជាទានបំពេញឲ្យតាមក្រោយពេលស្លាប់ដែលយើងត្រូវឲ្យទានចំពោះអ្នកមានសិលហើយយើងឧទ្ទិសនៅសេចក្តីល្អបើគាត់កើតក្នុងកំណើតណាមួយដូចជាបរតតោបជីវកប្រែចឹងទៅគាត់ត្រេកអរជាមួយនឹងបុណ្យហ្នឹងទៅក៏អាចធ្វើឲ្យជីវិតគាត់ហ្នឹងបានប្រសើរឡើងណាតែពុទ្ធបានឬអត់យើងអត់ដឹងទេអញ្ចឹងណាចាប់បានទេអញ្ចឹងបាទសាធុបាទមកអាចារ្យពោលគ្រូសំណួរនេះមានបងគាត់
ពឹងឲ្យអាសួរជំនួសកូនកូនប្រុសរបស់បបាសក់ម៉ៅរឿងហៅកាត់កំរឿងស្គាល់ទេញោមណាហើយចាំថ្មសួរលោកគ្រូហើយចាំសិស្សសានុសិស្សអាចសួរបានចូលមកក្នុងបន្តិចមកណាចាំឲ្យសិស្សសួរបន្តិចគាត់មានសំណួរថាសត្វកងោកនេះសត្វកងោកនេះលោកគ្រូទាំងពីរហ្នឹងតំណាងឲ្យអ្វីនឹងទៅសួរព្រះអង្គគ្រូចារិកាអ្នកនំធ្វើសំណួរនេះសួរលោកគ្រូអូកណាអត់បានធ្វើវាមុនអត់ទេចង់ដឹងពីសំណួរចម្លើយពីលោកគ្រូវិញកណាអត់ដឹងអត់ដឹងហើយខ្ញុំដឹងហ៎អត់ដឹងហ៎ណាបើស្មាគឺគ្រាន់តែជាការតំណាងហើយឲ្យស្អាតនៅក្នុងកម្មវិធីមួយនេះតែប៉ុណ្ណឹងឯងតែបើលោកគ្រូមានគំនិតយោបល់យ៉ាងណាទៀតលោកគ្រូជួយបកបន្តិចតែប៉ុណ្ណឹងហើយមើលស្អាតទេស្អាតទេប៉ុណ្ណឹងឯងធ្វើទៅស្អាតពួកកងោកជាសត្វមានកតុយស្អាតមែនទេហើយយើងដាក់សត្វគោឲ្យដាក់កតុយអញ្ចឹងវាអត់ត្រូវទេទៅដាក់កងោកឲ្យដាក់កាអញ្ចឹងមកវាដូចកងោកឲ្យស្អាតខែដែរឃើញកតុយកងោកទេហ្នឹងហើយអញ្ចឹងបើលោកដាក់ផ្កាអញ្ចឹងដាក់ឆ្កែឲ្យដាក់កតុយឆ្កែអញ្ចឹងវាអត់ត្រូវទៅដាក់កងោកឲ្យដាក់ផ្កាអញ្ចឹងវាស្អាតអញ្ចឹងឆ្លើយអញ្ចឹងត្រូវហើយអូលោកគ្រូអនុមោទនីអូអញ្ចឹងលោកគ្រូឆ្លើយថាអាត្មាច្រើនពោលថាស្អាតព្រមតែឲ្យស្អាតលោកគ្រូថាស្អាតហ្នឹងឯងព្រោះកងោកកតុយវាស្អាតហើយញោមស្ដាប់បានទេញោមតោះសួរទៀតដើម្បីឲ្យតលាដល់អ្នកចូលជាបឋមនេះខ្ញុំសូមនមស្ការថ្វាយបង្គំព្រះតនត្រ័យទាំង3ដោយគោរពសូមគោរពលោកគ្រូនិងជំរាបសួរដល់លោកយាយលោកតាដែលនៅទីនេះដោយគោរពអ្នកខ្ញុំមានសំណួរចង់សួរថាមានន័យថាម៉េចបាទមែនតើនេះខ្យល់កម្មច្ចៈវិទយើងសរសេរកមោជាងមោជួជាងជួវោស្រាតកម្មៈហើយនឹងជៈនឹងហើយនឹងវេតៈវេតៈនឹងខ្យល់ហើយដល់កម្មច្ចៈនឹងប្រតិកើតពីកម្មនឹងខ្យល់ដែលកើតពីកម្មគឺខ្យល់ក្នុងផ្ទៃហ្នឹងហើយខ្យល់ក្នុងខ្លួនហ្នឹងបាទដល់ខ្យល់ខាងក្រៅមានកើតពីកម្មអីវាទោះមានកម្មមានកម្មខ្យល់បក់រវើយរវើយហ្នឹងវាអត់មានពាក់ព័ន្ធឲ្យមួយកម្មផងអាហ្នឹងនឹងធាតុខ្យល់ដែលកម្រើក្នុងផ្ទៃក្នុងអីហ្នឹងអាហ្នឹងបានហៅថាកម្មជីវិតណាដូចជាកម្លាំងធាតុដែលបក់ត្រឡប់ឲ្យក្មេងត្រឡប់ក្បាលចុះក្រោមឯហ្នឹងនឹងហៅថាកម្មជីវិតក្នុងប្រុសនោះក៏មានដែរតែកម្មជីវិតនេះមិនមែននិយាយរឿងខ្យល់ខ្យល់ខាងក្រៅនឹងទេអត់ទេនិយាយថា
ខ្យល់ដែលវាកម្រើក្នុងរាងកាយរបស់យើងហ្នឹងហៅថាកម្មជ្ជវាតអញ្ចឹងណាចាយល់លើលោកគ្រូតែសុំសួរសំណួរមួយទៀតអ្នករៀនអភិធម្មហ្នឹងលោកគ្រូថានិយាយមិញថារៀនឲ្យត្រូវផ្លូវប៉ះសិនបើយើងអត់បាននៅជាមួយគ្រូជាប់រាប់ទេអញ្ចឹងយើងមានសិភៅហើយយើងរៀនខ្លួនឯងតើអាចអាចឈួតអត់ខ្ញុំនេះឯងរៀនអភិធម្មខ្លួនឯងហើយឈួតនៅខ្ញុំមិនដែលអង្គុយរៀនជាមួយគ្រូណាឲ្យចប់ពីដំបូងមកដល់ពេលខ្ញុំចេះហើយទៅដល់ខ្ញុំទៅរៀនកពីផ្សេងអានឹងមានគ្រូខ្លះតែដល់ទៅរៀនកពីបឋានឯងខ្ញុំមានអង្គុយជាមួយគ្រូខ្លះប៉ុន្តែការដែលខ្ញុំរៀនពីដំបូងចិត្តជាតសឹករូបបរិឆេទទាំង9ហ្នឹងខ្ញុំអត់មានអង្គុយរៀនមួយគ្រូណាទេអញ្ចឹងចាយល់ទៅគ្រូបាទបាទនៅសំណុំមួយទៀតពាក្យថារៀនអត់គ្រូហ្នឹងមិនមែនខ្ញុំចេះឯងទេណាខ្ញុំមើលសភៅចាខ្ញុំមានសភៅសភៅហ្នឹងឯងជាគ្រូបាទគណថាមិនបានរៀនជាមួយគ្រូដែលមានជីវិតល្វឹកល្វើប៉ិនស្ដាប់អានហ្នឹងហើយខ្ញុំចង់សួរថាលោកគ្រូចេះភាសាបាលីនិងភាសានិងព្រះអភិធម្មតើអ្នករៀនបាលីត្បូងបាលីវេយ្យាករត្បូងតើអត់សូវបកាយទីញតើធ្វើម៉េចបានអាចទីញបានទីញបាលីបានណែមិនសូវបកាយខំទីញខ្ញុំអស់នូវសូមអរគុណហ្នឹងហើយអញ្ចេះរៀនឲ្យចាំតន្ទិញបល័យហ្នឹងបើយើងចេះតែអានទៅមុខប្រញាប់ទៅជាប់ឲ្យវាព្រៀលទាំងអស់ដើម្បីឲ្យវាថ្នឹកឧទាហរណ៍យើងតន្ទិញថាឧទាហរណ៍ករណ៍អញ្ចឹងណាដូចបំបែកពុទ្ធោមួយចឹងគេថាអករណ៍បងលឹងបំបែកយ៉ាងពុទ្ធៈពុទ្ធព្រះពុទ្ធដូច្នេះអញ្ចឹងយើងរីពីតវាម្ដងហើយម្ដងទៀតមើលសភើបាត់ភ្នែកមើលសភើដូចបរិកម្មអញ្ចឹងដូចយើងរៀនចម្រើនសមាធិអញ្ចឹងនឹងរហូតដល់យើងបាត់ភ្នែកក៏ឃើញអសរដែរឃើញអសរនៅតណាដែរអានឹងជាបទពិសោធន៍ខ្ញុំណាឧទាហរណ៍អានមួយមើលឲ្យច្បាស់អសររៀងមិនខ្មិចអញ្ចឹងបានរហូតដល់ពេលខ្ញុំខ្លាយជាគ្រូបាលីខ្ញុំអត់បរៀនមើលសភើឯងខ្ញុំរំលឹកឲ្យចាំទាំងអស់ខ្ញុំមើលឲ្យចាំទាំងអសរមិចខានតណាក្បៀសតណាខ្ញុំមើលឲ្យចាំទាំងអស់ដល់ពេលទៅបរៀនលោកដាក់ក្តារធៀនធំនឹងខ្ញុំសរសេរសេតែខ្ញុំសរសេរដល់ណាលោកត្រូវចាំដល់នឹងដែរអានឹងរៀនគេហៅថា scan រៀនបែប scan ណាស្គាល់ scan ណាណា scan ដូចអាម៉ាស៊ីន scan ហ្នឹងយើងដាក់រូបទៅ scan ចេញមកអញ្ចឹងណា scan ចូលតែយើងរៀនបថុយលទ្ធផលវាបថុយអញ្ចឹងហ្នឹងហើយអីមិនបកែបន្តិចមកពីខ្ជិលបន្តិចហ្នឹងឯងមែនទេមែនហ្នឹងហើយមែនអស់ហើយអស់ហើយបាទអូនហ្នឹងអូខេនិយាយទៅគំភៃមកទៅសំលុំតិចអ
សូមគោរពលោកតាខ្ញុំមានសំណួរមួយចង់សួរលោកតាថាខ្ញុំមានអង្គម្នាក់នៅជើងផ្ទះរបស់ខ្ញុំគាត់ចូលចិត្តធ្វើបុណ្យណាស់តើបុណ្យទាំងនោះអាចទៅដល់ក្តីរបស់គាត់ដែរឬទេហ្នឹងហើយហ្នឹងហើយសំណួរនេះអត់ចេះឆ្លើយធ្វើបុណ្យហើយសួរថាបុណ្យហ្នឹងដល់ប្តីគាត់ឬអត់ហើយប្តីគាត់នៅរស់អត់នៅរស់ទេហ្នឹងហើយអញ្ចឹងប្តីនៅរស់អញ្ចឹងយើងត្រូវយល់ថាបុណ្យស្អីគេបុណ្យហ្នឹងគឺធៀបចិត្តល្អអញ្ចឹងណាឧទាហរណ៍ថាគាត់ឲ្យទៀនដល់គាត់ឲ្យទៀនមកពីអីមកពីគាត់មានចិត្តល្អអញ្ចឹងណាអឺគាត់ជួយសង្គ្រោះគេឃើញគេຕົកគេលំបាកគាត់ជួយសង្គ្រោះគេអញ្ចឹងមកពីអីថាមកពីគាត់មានចិត្តល្អអាហ្នឹងគេជាតួបុណ្យហើយសំនួរសួរថាតើអាបុណ្យហ្នឹងដល់ប្តីគាត់អត់បើប្តីគាត់ឆ្លាតបានដល់បើប្តីអត់ឆ្លាតអត់ដល់ទេបើប្តីឆ្លាតគិតថាអូប្រពន្ធអញធ្វើត្រូវហើយប្រពន្ធអញចិត្តល្អណាស់ហើយក៏សុបាយរីករាយនឹងប្រពន្ធធ្វើហ្នឹងអញ្ចឹងប្តីនឹងសុបាយចិត្តដែរអញ្ចឹងមានន័យថាបុណ្យហ្នឹងវាបានឆ្លងធាតចូលទៅប្តីនឹងដែរតែបើប្តីនឹងខំតយាយបិនេះនឹងស្អីធ្វើអស់លុយអស់កាក់អាហ្នឹងបុណ្យនឹងអត់ដល់ប្តីនឹងទេយល់ទេយល់ទេអូយល់ហើយសូមគោរពលោកតាខ្ញុំមានសំណួរមួយចង់សួរទៅលោកតាថាក្នុងចំណោមមនុស្សស្លាប់ពេលចាប់កំណើតមកដឹងកំណើតពីជាតិមុនអត់ពេលស្លាប់ទៅកើតមកដឹងពីជាតិមុនអត់អញ្ចឹងហ៎ចុកក្មួយដឹងហ៎អត់អញ្ចឹងភាកច្រើនអត់ដឹងអញ្ចឹងណាអញ្ចឹងហ៎ជឿហ៎ពួកក្មួយអត់ដឹងដែរមែនហ៎នឹងគឺអត់ដឹងហ្នឹងហើយដូចឥឡូវអឺខ្ញុំសួរថាអាជាតិមុនវាយូរហ៎ចុកកើតក្មួយនៅជា baby ជាកូនងាតូចតូចកំតំដោះថ្មីណាចាំថាមុខខ្លួនឯងមុខមិនអត់អត់ទេអាហ្នឹងទៅយូរពេកវាភ្លេចចឹងណាចឹងមែនទេហ្នឹងហើយអរគុណអរគុណតែខ្លាហើយចឹងអរគុណតែមានជំនួយមកសួរទៀតណាបាទគ្រូទូលោកនៅតបន្តិចទៀតអឺបើថាមិនដឹងពាក្យប្រពន្ធឬមួយពាក្យជាចាមរាមថារៀនធោរៀននឹងកាយរោបាយរយឆ្នាំខ្ញុំអត់ដឹងថារៀនល្មិចរៀនពីកញ្ចក់ដៃកញ្ចក់ជើងចង់សក់ឬមួយរៀនពីអីនៅក្នុងកាយហើយតែពេលរោបាយសប្ងៃគឺបាយមែនលើឆ្នាំភាកច្រើនគេយល់លុយទៅទិញបាយអបបាយអីណាខ្ញុំចង់ដឹងថានឹងវាមិនមិននេះបាទបាទពាក្យគេសំដៅលើភាកច្រើនរៀនធោឲ្យរៀននឹងកាយពីព្រោះប្រជុំធោគឺបញ្ចខន្ធវានៅនឹងកាយនឹងជារូបជាវេទនាជាសញ្ញាសង្ខារវិញ្ញាណក៏ប៉ុន្តែមិនមែនមានន័យថាក្រៅពីខ្លួនយើងមិនធោនោះទេក្រៅពីខ្លួនយើងក៏ធោដែរតែក្រៅពីខ្លួនយើងតាមដានអត់អស់ទេ
វាពិបាកតាមដានឧទាហរណ៍ថាឥឡូវយើងចង់តាមដាននរណាម្នាក់ខូចឬមិនខូចបាទអាមែនទេវានៅឆ្ងាយពីយើងប៉ុន្តែបើយើងតាមដានចិត្តខ្លួនយើងខូចឬល្អអាហ្នឹងវាងាយជាងយល់ទេហ្នឹងហើយអបាយចឹងដែរវាមិនមែនថាទល់តែឆ្នាំងបានមានទេបាទក៏មានដែរប៉ុន្តែដោយសារគេយកឆ្នាំងទៅដាំបាយជាធម្មតាគេយកឆ្នាំងទៅដាំបាយហ្នឹងហើយចឹងបានគេថាជាទូទៅបើចង់បានបាយទៅរោងឆ្នាំងទៅប៉ុន្តែឆ្នាំងខ្លះមានឆ្នាំងបាយណាឆ្នាំងសឡហ្នឹងមែនអត់តែគេចង់និយាយរឿងបាយតែងតែយកឆ្នាំងយកទៅដាំប៉ុន្តែបាយខ្លះយករបស់ផ្សេងមិនមែនឆ្នាំងទៅដាំក៏បានដែរតែគេមិនទម្លាប់ថាយកបាតលោកទៅដាំក៏ចិនមែនទេណែគេមានវិធីសាស្ត្រចាស់ចាស់ពីដើមដូចថាម៉េចដាក់អង្គនឹងកម៉ាទៅហើយលាងវាឲ្យវារៀងហើមអង្គបន្តិចទៅគប់ដីទៅដុតភ្លើងពីលើឆ្អិនដូចគ្នាតែវាមិនមែនទម្លាប់វាមិនទូទៅអញ្ចឹងពាក្យបុរាណហ្នឹងគេត្រូវរើសភាកច្រើនឲ្យទៅវាត្រូវភាកច្រើនអាហ្នឹងគេយកជាការហើយឧទាហរណ៍ថាក្នុងលោកនេះมันមានបុគ្គលណាដែលមានចិត្តល្អចំពោះយើងដូចម៉ែយើងទេមិនងាយទេហើយចឹងមែនប៉ុន្តែយូរយូរគេយកមកតោះថ្ងៃមុនឃើញបកកោនឯងបោះចោលទ្រពអីអាមលៀនមានមួយគេនិយាយទូទៅដែរអញ្ចឹងហ្នឹងហ่ะដូចជាព្យាយាមគង់តែបានសម្រេចវាមានមនុស្សព្យាយាមអត់សម្រេចដែរតែនិយាយហ្នឹងគេយកភាកច្រើនអត់ដូចចេះពីរៀនមានពីរោខ្លះរៀនអត់ចេះអាហ្នឹងខ្លះតាចេះមកពីរៀនត្រឹមត្រូវគ្មានចេះណាអត់រៀនទេតែរៀនអត់ចេះមានមែនទេរាល់ការចេះសុទ្ធតែត្រូវរៀនក៏ប៉ុន្តែរាល់ការរៀនมันប្រកបថាចេះទេអការមានទ្រព្យសម្បត្តិសុទ្ធតែមកពីការរកក៏ប៉ុន្តែរាល់ការរកมันប្រកបថាបានទេវាមានខាតដែរយល់ទេចឹងបាទបាទអញ្ចឹងសូមអនុញ្ញាតសំណួរបន្តបងស្រីអាចអញ្ជើញមកបន្តិចមកបងឯងហើយហើយក៏សូមអរគុណដល់បងស្រីដែលមានភាពក្លាហានអញ្ចឹងបើសិនមានបងប្អូនដែលមានសំណួរអញ្ជើញមានភាពក្លាហានដូចបងស្រីពីរនាក់មិញហ្នឹងអញ្ចឹងណាសូមអរគុណសូមគោរពលោកគ្រូហើយថ្ងៃនេះខ្ញុំមានសំណួរមួយខ្ញុំចង់បានវិធីសាស្ត្រក្នុងការអប់រំកូនដើម្បីបដិបត្តិសីល5និយាយទៅអប់រំទាំងខ្លួនឯងផងទាំងកូនផងចង់ឲ្យកូនរក្សាសីល5ដែរអញ្ចឹងហ៎ចង់ឲ្យកូនរក្សាដែរហ៎ហ្នឹងហើយកុំតន់ឲ្យវារក្សាដំបូងឡើយត្រូវបយលបន្តិចឲ្យឃើញលម្អនៃសិលសិនឧទាហរណ៍បយលថាហេតុអីបានជាយើងមិនសម្លាប់សត្វឲ្យកូនយល់សិនណាពីព្រោះសត្វក៏វាចេះស្រឡាញ់ជីវិតរបស់វាដែរបយលអញ្ចឹងល្អជាងហេតុអីបានជាយើងមិនត្រូវលួចទ្រព្យគេព្រោះថាបើយើងមានទ្រព្យគេមកលួចយើងក៏យើងស្ដាយដែរអញ្ចឹងហើយជាមនុស្សកុំបំពេញទុកឲ្យគេណ៎អោទី3ហេតុអីបានជាមនុស្សយើង
មិនត្រូវទៅប្រព្រឹត្តខុសជាមួយប្តីប្រពន្ធអ្នកដទៃថាបើយើងមានប្តីមានប្រពន្ធប្តីប្រពន្ធយើងក្បត់យើងទៅធ្វើអីផ្សេងផ្សេងក៏យើងបាក់ចិត្តដូចគ្នាអូហេតុអីបានជាយើងត្រូវនិយាយពាក្យពិតត្រង់ព្រោះថាបើយើងត្រូវគេកុហកក៏យើងមិនសប្បាយចិត្តដែរអញ្ចឹងទី5ហេតុអីបានត្រូវតមទឹកស្រវឹងព្រោះទឹកស្រវឹងវាខាតលុយខាតកាក់ខូចសុខភាពអីធ្វើម៉េចឲ្យកូនយល់សិនកុំតាន់ពុតកូនកាន់សិលអានឹងអាចទៅជាបន្ទុកណាទៅជាបន្ទុកតែប្រាប់គាត់ពីបញ្ហាទាំងអស់អញ្ចឹងបាទបាទចង់បានវិធីសាស្ត្រតាមមានវិធីសាស្ត្រអីដែលល្អជាងនឹងទៀតហើយខ្ញុំតែងវិធីសាស្ត្រដែលល្អជាងនឹងទៀតអត់មានអីល្អជាងយល់នឹងទៀតទេចា៎ប៉ុន្តែគ្រាន់ថាកុសលធម៌វាឧបការៈដល់គ្នាមិនថាចង់រសាសិលឲ្យល្អរៀនតែវិសិលសិលសិលអត់ទេសេចក្តីល្អផ្សេងផ្សេងទៀតយល់ពីជីវិតផ្សេងផ្សេងទៀតហេតុផលផ្សេងផ្សេងទៀតវាសិតតែឧបការៈដល់គ្នាទាំងអស់ចឹងហ្នឹងហើយជាពិសេសឲ្យយល់ធម៌នៅក្នុងជីវិតពិតប្រាកដហ្នឹងឯងបាទมันមានវិធីសាសនាជាក់លាក់ទេទូយ៉ាងឧទាហរណ៍ដូចបងដែលគាត់ជូនខ្ញុំមកហ្នឹងគាត់មិនដែលមានចេតនាចង់រសាសិលទេកាលស្គាល់បងគ្រូចារិកាមនីរតន៍ដំបងស្គាល់បងសានសជាដំបងគាត់នៅផឹកឡើយហ្នឹងហើយលោកទៅផ្ទះគាត់គាត់ដឹកទៅដល់ផ្ទះហើយលោកចាស់គង់ជាសົບកណាទៅផឹកប្រាក់ធំអញ្ចឹងមកប៉ិនក៏ស្ដាប់រឿយរឿយញយញយរឿយរឿយយយញយយយស្គាល់ណាកុសលណាអកុសលដល់គាត់លះខឹងទៅមានអីបាក់ផងអញ្ចឹងសំខាន់យល់កុសលធម៌ដែលយើងធ្វើដោយយល់អត់មានសម្ពាធទេដូចសម្ពាធថាអូរសាសិលពីក្មេងគេថាដូនជីឡើងមានសម្ពាធដែរដូចយើងឃ្លានបាយអញ្ចឹងយើងដឹងថាបាយវាសំខាន់សម្រាប់ចំអែតផងសម្រាប់ចិញ្ចឹមជីវិតយើងផងណ៎ណាមកថាអូភ្លើភ្លើទៅហូបបាយប្រាំងមកថាឲ្យយើងឧទាហរណ៍មើលខ្មែរភ្លើភ្លើទៅហូបបាយហូបនំប៉័ងដូចអញឯងប្រាំងហូបនំប៉័ងទៅអញខ្មែរហូបបាយទៅឆ្អែតអីហូបហ្នឹងយ៉ាងណាមិញក៏សលធម៌កើតដោយការយល់អត់មានសម្ពាធទេយ៉ាងណាគួរឲ្យកូនយល់បាទបានលោកខ្ញុំសូមបន្ថែមមួយទៀតចំពោះសិល5ដូចជាបាណាតិបាតបាណាតិបាតហ្នឹងគឺការមិនសម្លាប់តែខ្ញុំដូចជាប្អូនខាងកសកម្មវិញដែរគឺខ្ញុំជាអ្នកគ្រប់គ្រងខាងក្រុមហ៊ុនខាងកសកម្មដែរអញ្ចឹងបងអញ្ចឹងវារាល់ថ្ងៃវាមានតែមានប៉ះពាល់ដូចជាជីវិតសត្វដូចអីអញ្ចឹងដូចថាពេលខ្លះទៅយើងមិនចង់ទេតែស្ដាប់តែអង្គុយអង្គុយជន់កាំងអង្គុយស្ដាប់ធម៌ផងតែកូនចៅទៅមកដល់អូឥឡូវមានតកូវដួងស៊ីតាមឥឡូវយើងត្រូវធ្វើម៉េចអញ្ចឹងណាលោកគ្រូវាមានសពាធច្រើនដែរពីបញ្ហាហ្នឹងអញ្ចឹងហើយដូចចំពោះបញ្ហាផ្សេងផ្សេងទៀតដូចជាការផឹកស្រាការអីហ្នឹងគឺខ្ញុំអត់មានទេហើយការពូតកុហកអីហ្នឹងក៏យើងព្យាយាមជៀសវាងបានហើយការសពកម្មេអីហ្នឹងក៏ខ្ញុំអាចពិបាកដែរដែរបណ្ណាអនុបាតហ្នឹងឬពិបាកដែរដូចថាយើងព្រោះតែយើងជាអ្នកគ្រប់គ្រងខាងក្រុមហ៊ុនខាងផ្នែកកសិកម្មអញ្ចឹងវាមានការធ្វើស្រែមានធ្វើចំការធ្វើអីអញ្ចឹងទៅវាតែងតែប៉ះពាល់លើជីវិតច្រើនអញ្ចឹងបាទបន្តិចម្ដងបន្តិចម្ដងដូចខ្ញុំថាអញ្ចឹងយើងស្គាល់ខ្លួនយើងថានៅត្រង់ណាយើងនៅក្នុងកាមវចរៈភូមិហ្នឹងហើយហើយកាមវចរៈភូមិនេះគឺជាភូមិដែល
ជាពាក្យវគ្គវិនហ្នឹងឯងប៉ុន្តែធ្វើកន្លែងណាបានធ្វើកន្លែងហ្នឹងសិនអញ្ចឹងណាបន្តិចម្ដងបន្តិចម្ដងឧទាហរណ៍ដូចបងអាចលះបានហើយរបស់មិនចាំបាច់ដូចសូរាដូចកុហកដូចជាកាមេដូចជាអតនីទៀនកុំភ្លេចថាអាការដែលយើងលះបានហើយយើងចម្រើនរឿយរឿយនោះវានឹងជាកម្លាំងជួយដល់អាមួយណាដែលយើងកំពុងពិបាកនឹងនៅពេលខាងមុខសេចក្តីល្អផ្សេងផ្សេងទៀតវានឹងអាចឲ្យឱកាសរបស់យើងដល់យើងជ្រើសរើសអបាយណាមួយដែលវាមិនប៉ះពាល់ទៀតប៉ុន្តែត្រូវផ្សំធាតុច្រើនយ៉ាងអញ្ចឹងអញ្ចឹងណាបាទតែមកផ្លេតឲ្យបរិសុទ្ធហ្មងបឋមជននេះវាតោរួចអញ្ចឹងណាណាដូចខ្ញុំមិនមកបយលធัวអញ្ចឹងអស់កលេសណាអស់កលេសមិនបានសុជាតិមែនទេប៉ុន្តែខ្ញុំមិនយកកលេសមកចែកណាខ្ញុំយកធัวមកចែកតាធัวណាខ្ញុំចែកយកទៅអាកលេសខ្ញុំណាទុកម្ដុំរបស់ខ្ញុំទៅមែនមែនណាកុំបបាក់ម៉ោងយើងទៅច្រើនហ្នឹងហើយចឹងមុនលោកបញ្ចប់ពូស្អែកយើងនៅមានមកព្រឹកទៀតបាទខ្ញុំចង់សួរសំណួរលោកគ្រូមួយអឺថាអ្វីបានជាពេលមានអ្នកស្លាប់មានអ្នកពូតជើងអ្នកពូអីមានអ្នកពូតជើងបោះមុខភ្លើងហ្នឹងអោបោះមុខភ្លើងអឺអោបោះតជើងហ៎អូយ៉ាងណាដែរដឹងស្ដាប់អត់យល់បើនៅស្រុកខ្ញុំណាគេហៅបោះមុខភ្លើងឧទាហរណ៍ថាពេលយកសពឪពុកម្ដាយឲ្យយកទៅបូជាអញ្ចឹងទៅគេបោះពេលហ្នឹងគេហៅបោះមុខភ្លើងឯនេះបោះតជើងបោះតជើងអឺមានហេតុទី1ចាស់ចង់បន្តពូជពងអ្នកបួសពីព្រោះមានពេលខ្លះបើយើងអត់មានប្រពៃណីចូលរួមសំទេពូជខ្លះអត់មានអ្នកបួសសោះហ្មងអញ្ចឹងណាដល់អត់មានអ្នកបួសសោះតែម្ដងវាដូចជាឃ្លាតឆ្ងាយពីពុទ្ធសាសនានឹងពេកអញ្ចឹងទៅក៏បង្កើតឲ្យមានកម្មវិធីអញ្ចឹងទៅដោយយករឿងនិទានកាលពីព្រះបរមគ្រូរបស់យើងនោះគឺពុទ្ធយើងហ្នឹងមុនព្រះអង្គចេញបួសអញ្ចឹងណាមានមុនព្រះអង្គចេញបួសហ្នឹងឃើញពេលដើរកំសាន្តក្នុងរាជធានីហ្នឹងឃើញមនុស្សចាស់មនុស្សឈឺមនុស្សស្លាប់ហើយនឹងអ្នកបួសអញ្ចឹងណាហ្នឹងហើយដល់ចឹងទៅគាត់ឲ្យមានអ្នកបួសកន្លែងហ្នឹងមានគោលបំណង2ទី1ហើយបួសតជើងហ្នឹងឯងចង់ឲ្យមានតកូលអ្នកបួសហ្នឹងតទៀតហ្នឹងហើយហើយទី2ដើម្បីពន្យល់អ្នកដែលចូលរួមក្នុងកម្មវិធីបុណ្យហ្នឹងថាសត្វលោកដែលកើតមកក្នុងសង្សារវដ្តហ្នឹងតែងតែតូលកើតចាស់ឈឺស្លាប់ហើយដល់មានអ្នកបួសគង់នៅតែហ្នឹងគាត់ពន្យល់ថាមានតែភេទអ្នកបួសទេដែលជាភេទចិញ្ចាក់ពីភាពបង្វល់ក្នុងផ្ទះក្នុងសបាយហ្នឹងស្វ័យរោនៅមកកធោដើម្បីចិញ្ចាក់ទុកអញ្ចឹងណាចាប់បានទេហ្នឹងហើយចាំឯងហើយមែនតើទៅធ្វើក៏បានមិនធ្វើក៏បាន
បើមានកូនបួសស្រាប់លោកក៏ប្រាប់ដែរថាបើក្នុងតកូលហ្នឹងមានកូនបួសស្រាប់មិនបាច់អ្នកបួសទៀតក៏បានយកកូនហ្នឹងយកមកគង់ប៉ណ្ណឹងមកអត់អីទេហ្នឹងហើយបរិយាកាសបន្តិចមកលុយគេចាត់ចែងពិធីហ្នឹងមានបន្តទេទៅហើយមកជួយជាពីលោកគ្រូអមលោកគ្រូតាប៉ុននឹងបានមានពិតដែរឬទេអឺសួរសិនបាបស្អីគេបាបដូចយើងលួចគេអីលួចគេអឺអញ្ចឹងមាននឹងអ្នកលួចអត់ចាមានចោលអីអត់អត់ទេដែលលឺចោលលួចអីដែរអញ្ចឹងបាបនឹងមានទេមានណោហើយចុះប៉ុនស្អីគេប៉ុនដូចយើងធ្វើប៉ុនប៉ុនអីប៉ុនអីឧទាហរណ៍ធ្វើអីតែហៅថាប៉ុនឧទាហរណ៍យើងទិញអីប្រកេនលោកនងមកទិញអីប្រកេនលោកអត់ប៉ុនចុះបើយើងជូនបាយទឹកនំចំណីដល់ចាស់ចាស់ឬក៏ពុកម្ដាយយើងឬក៏ឃើញអ្នកកំសត់អីយើងចែកបាយឲ្យហ្នឹងប៉ុនអត់ប៉ុនអើមានតែឃើញគេធ្វើចឹងទេអញ្ចឹងថាមើលប៉ុនមានទេមានត្រូវហើយព្រមនៅអញ្ចឹងចាប់បាននៅប៉ុននឹងបាបមានមែនអត់ហ្នឹងអញ្ចឹងអីបាទអញ្ចឹងយើងល្ងាចហ្នឹងប៉ុណ្ណឹងចុះអឺឯពុទ្ធបរិស័ទបូជាពធមានចំនួន1លាន90000រៀលអញ្ចឹងខ្ញុំប្រកាសថាខ្ញុំសូមតំណាងពុទ្ធបរិស័ទទាំងអស់ប្រវាណានៅប្រាក់បូជាពធនេះចំពោះបឋមកថាទាំងពីរព្រះអង្គចែកទៅបានមួយអង្គ55500អូ545000ណែវណ្ណាសិនឲ្យប្រគេនខ្លួនព្រះអង្គណែហើយទៀតនេះជាពធម្មអង្គ100000ទៀតអឺថែមមួយអង្គ100000ទៀតអញ្ចឹងវាឡើង1លាន145000អ៉ះ645000ក្នុងមួយព្រះអង្គអញ្ចឹងទឹកប្រាក់ដូចចំនួនដែលខ្ញុំកណាបានលើកឡើងនេះសូមទុកដាក់ក្នុងដៃវិជ្ជាវចកររបស់លោកចាស់ទាំងពីរព្រះអង្គសូមលោកចាស់ប្រើប្រាស់បច្ច័យ4ដើម្បីសេចក្តីចម្រើនគង់នៅជាសុខរបស់លោកចាស់ទាំងពីរព្រះអង្គផងនិងដើម្បីសម្រេចបុណ្យកុសលរបស់ពុទ្ធបរិស័ទផងបាទសូមអនុមោទនាបាទនេះគឺជាតកាវត្តសន្តោឡំទីអូគេនិយាយបច្ច័យ4ដល់លោកគ្រូអូមានអញ្ចឹងទៀតបាទហើយមានហែហែទៀតចាំពឹងអ្នកណាមកជួយចែកជា2ណាខ្ញុំຕົកមកនេះណាបាទហើយតាមបតីបងគ្រូមនីរតលោកថាលោកអត់យកទេសូមវេទៅព្រះអង្គគ្រូស្ដីដើមអញ្ចឹងបុណ្យទីតង់សូមអនុមោទនាអញ្ចឹងយើងសូមជូនមគ្គផលចំពោះទៅដល់មេត្តាបៃតាប
រំពីសន្តានជីដូនជីតារស់នៅក្រៃណាសូមជូនមគ្គផលកុសលកាន់កាន់សូមសុខសែនសានដល់ឋានផុតទុក្ខទេវកន្ធ្វានិវេតយុគបាទហើយជាងនេះទៅទៀតហ្នឹងអឺមួយខ្ញុំមកហ្នឹងក៏មានពុទ្ធបរិស័ទជូនត្រៃមកខ្ញុំខ្លះហើយបោះអ្នកម្ដាយខ្លះសរុបទៅហើយបោះលោកម្ចាស់ចារតិការផងសរុបទៅបាន5ត្រៃហ៎ឯងមួយអង្គចាស់ឡុងសរុបទៅ5ត្រៃហ៎ត្រៃ5ត្រៃ5ហើយនឹងលៀងមួយទៀតហើយនឹងប្រាក់មកជាមួយ3លាន5,000រៀលហើយនឹង120អូស្ត្រាលីដុល្លារអាមេរិកហើយនឹង100អូស្ត្រាលីអញ្ចឹងសូមគណៈកម្មការអញ្ជើញមកទទួលទុកដាក់សម្រាប់អង្គធិនថ្ងៃស្អែកបាទតំណាងឲ្យអ្នកទទួលលុយហ្នឹងហើយអញ្ចឹងអឺអ្នកតំណាងវត្តអត់មាននោះនេះកងរឿងនោះនេះហ្នឹងហើយចេញមកបាទចឹងលោកចាស់មានអនុមោទនាអើយាយញោមកំតាន់ទៅនៅសូត្រមន្តទៀតញោមណាអត់តាន់សូត្រមន្តទេណាសិស្សានុសិស្សណាលើថាចង់ថតចង់អីនៅសិនហ្នឹងហើយអីនៅក្នុងមានតាចាប់នៅក្នុងមានណាយបធរទេសនាចាប់នៅកម្មវិធីបន្តគឺសូត្រមន្តណាចរន្តព្រះបរិត្តហើយវេលាថ្ងៃស្អែកម៉ោង8ព្រឹកគឺធម្មសាកឆាប៉ុណ្ណាកូនចរន្តពោញាញោមថាម៉ោង8ព្រឹកនេះគឺធម្មសាកឆាម្សាទៀតរយៈពេលខ្លីព្រោះលោកគ្រូអញ្ជើញទៅខាងប្រៃប្រោះមួយទៀតហើយប្រសំវត្តនីរតនារាមនិមន្តទៅជាមួយនឹងលោកគ្រូគឺ២អង្គក្រៅពីហ្នឹងនៅឆាន់នៅវត្តហើយសង្ហែកឋិនហើយបាននិមន្តទៅមុនីរត់វិញកណាហើយព្រឹកនេះគឺញាតិញោមពុទ្ធបរិស័ទប្រគេនចង្ហាន់ពេលព្រឹកនៅហាងនៅហាងស្អែកហ្នឹងអត់ពិបាកនិមន្តមកឆាន់នៅនឹងវត្តទេពេលព្រឹកដល់ថ្ងៃត្រង់បានឆាន់នឹងវត្តអាចារ្យបងញាតិញោមថាញាតិញោមមួយចំនួនមិនទាន់បានផ្ដិតយករូបថតអីទេគឺចាំយើងចាប់កម្មវិធីបងណានឹងឲ្យត្រមបន្តិចទៅញោមណាដើម្បីជាបុណ្យកុសលណាយើង
ឆ្នាំនេះគឺញាតិញោមទាំងអស់គ្នារួបរួមនឹងមិនមានកឋិនណាមកអីដូចថាតាមសូត្រមន្តតាមផ្ទះតាមគេថានេះគឺសូត្រមន្តនឹងវត្តទាំងអស់គ្នានៅនឹងយកដាក់នឹងបងណាសូត្រមន្តណាហើយគណៈព្រះអង្គគណៈរដ្ឋនីនៅទីនេះសិនណាផ្លែតណាសូត្រមន្តមកផ្លែតណារដ្ឋនីនិមន្តសិនណាហើយញាតិញោមតាំងចិត្តទាំងអស់គ្នាស្ដាប់នៅប្រសងចម្រើននៅព្រះបរិត្តនៅអង្គធនទានណានិមន្តកណាសាកេកាមេចារុបេគិរិសិខារតន្តេចន្តលេកេវិមានេតិបេរតេចគិយមេមកេតេពមមាចាយន្តតេវិជាលតលវិសមេយាតកន្ធបនិយគាតធន្តំសាធវមេសនន្តតមមេសវនកាលោអាយ៉ាងភតន្តាធមមេសវនកាលោសវនកាលោអាយ៉ាងភេតន្តានិមោតសាភគវតោអរហតោសម្មាអរហតោសម្មាសម្ពុទ្ធេសនិមោតសាភគវតោអរហតោសម្មាភាសាសម្ពុទ្ធេអតវេសាចទ្វាតសាចសហសកេបៃមិសេរសាហង្តេសាងធម្មេចសង្ខេចអតរេនិណមិយមិហង្នមការងអនេកាអន្តរាយាភិវិន្យាសន្តោអសេសតោសម្ពុទ្ធេសានិណមិមិសរសាហង្តេសាងធម្មេចសង្ខេចអតរេនិណមិមិហង្នមការានុភាវេងយាវេអនេកាអន្តរាយាភិវិន្យាសន្តោអសេសតោសម្ពុទ្ធេនវតរសតេអតិចតលៃ
នេនាមេមេសេរសាហង្ទេសង្ធម្មេចសង្ឃេចហតរេនេនាមេមេហង្ហមការានុភាវេងវេវេនាសន្តោអាសេសាតោយន្តោនិមតានអវិមានកលែងចេយោចាមនិយបោសកុណាសសន្តោបាបាកហន្តោញាធម្មិអនុភាវេនសង្ឃិអនុភាវេនវិញ្ញាសមេតតខាបាតាចេនតខាបេយាបាតាំងឯតាវតាចាមេសាបតាំងបញ្ញសាបតាំងសាបេទេវិនមោតន្តសាបសੰផតិសតិយាទីនੰបរតាហន្តកេជន្តទេវតាកតាសាពេពុធិបលាបាតាបច្ចេកានាញ់ចយ៉ាងពលៀងអរហន្តបន្ទាមេសាបសោមហាការណិកោនិតោហេតាយសាបបានេនាងពរេទ្វាបារមីសាពិបតំនិហានតតេចយមង្គលាងចយន្តោពុទ្ធិយាមូលេសាសានង្នន្តិវាធេណោហេវាងខ្វាងវិជិយោហោហេជាយងកេសិសេភថាវិបោកករេអភិសេកេសាបពុទ្ធិនាងអាកេបាតោបមោតេតេសុនេកតង្គព្រមេចារិសុបតេកេនាងកាយកម្មាវាចាកម្មាបតេកេនាងបតេកេនាងមនោកម្មាភនិទេតេបតេកេនាងហេបតេកេនេភវតោសាភមង្គលាងរាខានតោសាបតេវតាសាបពុទ្ធិអនុភាវេនសតិសោតេភវន្តតេភវតោសាមសាបធម្មិអនុភាវេនសតិសោតេភវន្តតេភវតោសាភមង្គលាងរាខានតោសាបតេវតាសាមនសតិសោតេភវន្តតេលោកគ្រូបចប់ទៅលោកគ្រូអតមង្គេនវន្តេហង្បាតបង
សក្ថេយោខលិតោតោសោពុទ្ធោខមតោតានមគ្គំធម្មេញចតុវិធំវរំធម្មេយោខលិតោធម្មោខមតោតានមគ្គំนาวันเตหังสังขัญจาตุวิทองตามังสังเคยโยสังโคขามะตุตังแมแมงตุขปัตตาจนะตุขาพยาปัตตาសោកាបតាចនិសោកាហន្តសាពេបិអានិណោសត្វទាំងឡាយទាំងពួងសូមហើយជាសត្វបាត់សេចក្តីទុកទៅដែលដល់ហើយនៅភ័យសូមហើយជាសត្វដែលដល់ហើយនៅសេចក្តីសោកសូមហើយជាសត្វបាត់សេចក្តីសោកទៅអមអនុមោទនាចឹងយើងមានពេលជួបគ្នាព្រឹកស្អែកម៉ោង8ម្ដងទៀតចឹងណាបាទនឹងបើចង់អញ្ជើញមកតាគាត់ភ័យផង